ស្រុកអាហាងថាលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនៅក្រៅប្រទេសមិនមែនជាជនដ៏អង់អាចនិងមិនអាចតំណាងភាពយុត្តិធម៌បាននោះឡើយប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានក្រុមប្រតិបត្តិនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកម៉ែនណាតបានចាលោកឡងឡាយដែរខ្ញុំមិនដឹងខ្ញុំតែខ្ញុំឡាយនៅ account private របស់ខ្ញុំអត់បញ្ហាទេលោកខ្ញុំអត់ដឹងតែឃើញបើកមិនឃើញលោកឡងកំពុងឡាយដែរហ្នឹងហើយចឹងអត់បញ្ហាទេខ្ញុំឡាយចេះបងប្អូនចង់ទៅមើលលោកឡងក៏ចង់ទៅហើយខ្ញុំឡាយទុកចោលទៅពេលចាប់បងប្អូនអាចមើលបន្តបានឬក៏បិទចោលឬក៏ប្លុកចោលអត់ជាបញ្ហាចាក្រុមបញ្ញវន្តខ្មែរនៅក្រៅស្រុកអាហាងថាលោកសំរងស៊ីគ្រាន់តែខ្ញុំចង់តបคลิปវីដេអូនេះទៅម៉ែនណាតបន្តិចហ្នឹងហើយមើលព្រោះម៉ែនណាតហ្នឹងគឺថាសម្ដីម៉ែនណាតគឺល្ងងខ្លៅជាទីបំផុតណាដែលម៉ែនណាតចេញមកនិយាយហ្នឹងពីនៅមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនៅក្រៅប្រទេសមិនមែនជាជនដ៏អង់អាចនិងមិនអាចតំណាងភាពយុត្តិធម៌បាននោះឡើយប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកម៉ែនណាតបានសរសេរនៅលើគណនី Facebook វ៉ាតបែម៉ែនណាតម៉ែនសមៅអ្នកតាមដានអូកណូកសង្គមម៉ែនណាតឯងអតីតប្រធានយុវជននិស្សិតនៅស្រុកខ្មែរតែយូរយាឆ្នាំមកហើយរត់ផាសដៃផាសកញ្ញាំមកនៅក្រៅស្រុកនេះគឺថាវល់តែម្ដងសប្តាហ៍ថ្ងៃហ្នឹងអត់មានប្រធានអីអាទៀតទេគឺតែខ្លួនមួយគត់អង្គុយនៅមុខកុំព្យូទ័រតាមដានអូកណូកអញ្ចឹងហើយបានខួរវល់ជាងគេឡប់ជាងគេហ្នឹងហើយអត់មានភ្នាក់កំណើតមកទេណាដឹងខ្លួនឯងណាដែលរាល់ថ្ងៃហ្នឹងចេញមកយ៉ាងម៉េចតាំងខ្លួនឯងជាអ្នកតាមដានសង្គមណាចុះពលរដ្ឋជាច្រើនលានអ្នកដែលតាមដានសង្គមដែរហេតុអីគេមិនវល់ដូចណាដូចម៉ែនណាតឯងណាម៉ែនសមៅល្ងងខ្លៅពេកទៀតហ្នឹងអីណាអាបណ្ឌិតហ្នឹងឬអាបញ្ញវន្តរៀនតាំងពីស្រុកខ្មែរបានពីស្រុកខ្មែរមកហ្នឹងយកទៅកប់ចោលទៅព្រោះអត់ប្រយោជន៍ទេអាសម្ដៅដែលនិយាយរាល់ថ្ងៃតាមដានសង្គមរាល់ថ្ងៃហ្នឹងគឺវាអត់កំណើតទេណាកំណើតថោកទៀតអញ្ចឹងនោះអញ្ចឹងបានតែគេជេរបចោកុំខឹងគេណាកុំក្តៅកាហាយនឹងគេជេរបចោដោយសារគេបចោជេរបចោគឺដោយសារកំណត់ម៉ែនណាតឯងគឺជាកំណត់ទឿថោកទៀតអញ្ចឹងមិនមែនជាបញ្ញវន្តទាំងអស់ហ្នឹងគឺល្អសុទ្ធទាំងអស់ទេបើបញ្ញវន្តគេយកខួរក្បាលមកប្រើត្រឹមត្រូវមិនមែនចិត្តដូចម៉ែនណាតឯងអញ្ចឹងទេប៉ុន្តែរាល់ថ្ងៃហ្នឹងអត់មានយកខួរមកប្រើទេគឺណាគឺថាយកក្តិតហ្នឹងមកគិតបានគិតឃើញវាខុសគេអញ្ចឹងឯងណាម៉ែនណាណារបស់លោកនៅថ្ងៃទី8ខែមិញក្រុមបញ្ញវន្តខ្មែរនៅក្រៅស្រុកអាហាងថាលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនៅក្រៅប្រទេសមិនមែនជាជនដ៏អង់អាចនិងមិនអាចតំណាងសួរតែអ្នកនៅក្រៅប្រទេសនឹងប្រហែលអ្នកតាំងសៅរដាអ្នកនៅក្រៅប្រទេសនឹងដែលអង្គុយវិភាគវាយប្រហារលោកសំរងស៊ីប្រហែលអ្នកអូក្បាលចេញមកប្រហែលអ្នកណាវាមិនមានមកតបស្វាហ្នឹងចុះគេដែលគេមកគ្នាគេមកកណោនោះអ្នកដែលគ្រប់គ្រងសង្គ្រោះជាតិដែលសកម្មជនសង្គ្រោះជាតិមកកណោកោដឹកហ្នឹងមិនក៏មិននិយាយផងអ្នកដែលខ្លួនឯងមកតបស្វាតាំងខ្លួនឯងជាអ្នកអស់ចាជាងគេមកអង្គុយវាយប្រហារគេអីសពបែបយ៉ាងមិនណាហើយតាំងខ្លួនឯងជាក្រុមនៅក្រៅប្រទេសក្រុមណាខ្លះលើឲ្យក្បាលចេញមកតែ4 5នាក់ហ្នឹងហាអង្គុយមួយថ្ងៃវាយប្រហារគេចោតប្រកាន់គេសពបែបយ៉ាងទាំងអស់គេមិនដែលតបគេមិនដែលតឯនេះមានតែអ្នកគ្រប់គ្រងសង្គ្រោះជាតិហ្នឹងហើយមានតែពលរដ្ឋហ្នឹងទេចូលទៅជេរបចោតស្អីសពបែបយ៉ាងហ្នឹងហើយសួរថាគណៈថ្នាក់ដឹកនាំសង្គ្រោះជាតិតាំងថ្នាក់លើតាំងថ្នាក់ក្រោមសួរថាគេដែលលវីលវល់នឹងសម្ដីចោលមិនសិតអត់ប្រយោជន៍ទៅអត់គេអត់ព្រោះវាវាអត់តម្លៃពីពួកឯងមករបបស្វាវានៅខាងក្រៅវាអត់មាននៅក្នុងគណៈបករបស់គេជាអ្នកមនុស្សដែលនៅខាងក្រៅនេះហើយចេះឈឺឆ្អាលឯរឿងគេណាបើចង់ជួយប្រទេសណពួកហ៊ុនសែនណាគុំមកចង់ឈឺឆ្អាលគណៈបករបស់គេបើមិនជួយជ្រុំមិនជួយជ្រែងទេដើរចេញទៅគុំមិនជួយជ្រុំមិនជួយជ្រែងហើយយកជើងរាទឹកនោះវាខុសហើយណាបើចង់ជួយប្រទេសបើចង់ជួយជាតិបើគេមិនឲ្យចូលមកក្នុងគណៈបករបស់គេបិទមាត់ខ្លាទៅពួកអាថោកធីបឯងនោះវាគ្មានធ្វើអីបានទេក្រៅពីអង្គុយវាយប្រហារតាំងខ្លួននេះជាអ្នកអស់ចាតែប៉ុណ្្នឹងឯងអាថោកធីបឯងនោះយ៉ាយុត្តិធម៌បាននោះឡើយប្រធានក្រុមប្រឹក្សាក្រុមបញ្ញវន្តខ្មែរនៅក្រៅស្រុកអាហាងថាលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកក្រុមបញ្ញវន្តនៅក្រៅស្រុកនឹងប្រហែលអ្នកហៅប្រាប់ឈ្មោះផងបានអត់បញ្ញវន្តមុខដដែលតាំងខ្លួនជាអ្នកអស់ចាហ្នឹងឯងណាអាបញ្ញវន្តស្អីគេសូណារ៉ូបណ្ឌិតសូណារ៉ូអ្នកបណ្ឌិតក្រៅឆាកឬក៏សរោសើវជ័យបញ្ញវន្តចំណនអ៊ីធ្លាហ្នឹងឯងឬក៏ម៉ែណាតបញ្ញវន្តមកតបស្វាហ្នឹងឯងចុះបញ្ញវន្តគេដតីទៀតដែលគេធ្វើការជាមួយលោកប្រធានសំស៊ីហេតុអីក៏គេមិនគ្មានកំណត់ដោយពួកអាថោកទៀតរបស់ឯងណាកុំតាំងឯងកុំថាពួកយើងចេះតែជេរបចោមកថោកទៀតទៀតគេជេរបចោនឹងត្រូវហើយណាឯខ្លួនឯងមិនមែននៅក្នុងគណៈបករបស់គេចេះនឹងអាចចេះណា
ចេះផ្ដល់កំណត់ឲ្យគេចេះផ្ដល់ច្បល់ឲ្យគេចេះក៏គេមិនយកមកវាយប្រហារគេអីសពបែបយ៉ាងក៏គេអត់អាចយកបានទេពីព្រោះកំណត់ទឿរបស់ពួកឯងអាកំណត់ចោលវិស័យរបស់ឯងអាកំណត់ថ្នាក់0របស់ឯងមិនខ្ញុំថាមិនត្រឹមថ្នាក់ទី1ថ្នាក់ទី1អាចយកទទួលយកបានអានេះថ្នាក់0តែម្ដងណាអាកំណត់ថ្នាក់0ហ្នឹងគេអត់អាចទទួលយកបានទេពីព្រោះកំណត់ក្នុងគណៈបករបស់គេហ្នឹងគឺស៊ីជម្រៅគឺជ្រៅជ្រះណាណាបើយើងគេមើលឃើញថាកំណត់ហ្នឹងអត់អាចដំណើរការបានទេអញ្ចឹងទេគេអត់អាចយកអាកំណត់របស់ឯងដែលទៀបហ្នឹងដែលវល់ហ្នឹងយកមកប្រតិបត្តិយកមកធ្វើតាមទេណាដល់គេមិនយកកំណត់របស់ខ្លួនសិតថាគេនឹងចេញចុះណាហើយបើខ្លួនឯងមានកំណត់អស់ចាដូចជាគឹមសុកជាដើមណាដូចជាគឹមសុកដើមតាំងខ្លួនជាបណ្ឌិតអីណាអញ្ចឹងតែស្អីណាដែលវិភាគស្អីណាវល់អញ្ចឹងទៅបើកំណត់ខ្លួនឯងអស់ចាហេតុអីនោះមេរបស់ខ្លួនស្អីណារ៉ានរិទ្ធស្អីនោះធ្លាក់ណាគេប្លន់ពីតំណែងយកទៅគេឲ្យឥឡូវនេះបង្កើតគណៈបកថ្មីមកឲ្យគេចង់ងាប់ទាំងខ្លួនទៀតមិនក៏មិនចេញមកដើម្បីឲ្យណាចេញមកវិភាគឬក៏មកនិយាយអ្វីដើម្បីឲ្យមេរបស់ខ្លួនពីមុនមកនោះឲ្យរកស្លឹកឆ្នោតឲ្យបានត្រឹមត្រូវទៅណាឲ្យឈ្នះគណៈបកសង្គ្រោះជាតិទៅរឿងអីមកឈឺឆ្អើនឹងគណៈបកសង្គ្រោះជាតិហ៎កឹមសុខដែលខ្លួនឯងតាំងខ្លួនជាណាខ្លួនឯងតាំងខ្លួនជាបញ្ញវន្តណាអ្នកវិភាគឥឡូវនោះវិភាគធ្វើយ៉ាងម៉េចក៏ដោយឲ្យពលរដ្ឋទៅគ្រប់គ្រងនោះណាទៅទៅបើកបាក់ថ្មីណាបែកខំប្លន់ណាខំប្លន់គណៈបកសង្គ្រោះជាតិយកណាហ៊ុនសែនយកតំណែងយកទៅចែកឲ្យអកខេបកខប់យើងអង្គុយក្នុងសភានោះហារហូតដល់សប្តាហ៍ថ្ងៃឥឡូវចិត្តបោះឆ្នោតហើយកុំមកខ្វល់ជាមួយគណៈបកសង្គ្រោះជាតិចេញវិភាគដើម្បីឲ្យពលរដ្ឋទៅគ្រប់គ្រងអន្តររដ្ឋអីស្អីគេហ្នឹងអាគណៈបកស្អីហ្នឹងណាកុំតាំងខ្លួនឯងជាអ្នកអស្ចារ្យពេកដែលបករបស់ខ្លួនណាអាមេបកនឹងលក់ខ្លួនប៊ីងាប់ទាំងខ្លួនអត់មានទៅវាយប្រហារអត់មានទៅវិភាគធ្វើយ៉ាងម៉េចក៏ដោយឲ្យគណៈបករបស់ខ្លួនរស់ដល់ខ្លួនឯងអត់ទេសូម្បីតែលក់ខ្លួនសូម្បីតែឲ្យអាសិលឹកឆ្នោតអាកៅអីមក2 3សម្លេងឲ្យនៅតែរស់លក្ខណៈខ្ជិលអត់មានទៅវិភាគមកវិភាគគណៈបករបស់គេអ្នកដែលខំប្រឹងណាលោកសំរងស៊ីលោកកឹមសុខាខំប្រឹងពលរដ្ឋឡើងគ្រប់គ្រងឡើងភ្លុកទឹកភ្លុកដីណាឈ្នះឆ្នោតពួកហ៊ុនសែនហ្នឹងធ្វើឯងណាចេញក្បាលណាមកវិភាគមកឲ្យបបកាច់យកស្អីណាអញមិនអ្នកវិភាគហ្នឹងអញដឹងមកអញរៀនដល់ខ្លាយជាអ្នកវិភាគដូចឯងរៀនដល់បញ្ញវន្តដូចឯងងាប់អញសង្ស័យឃើញនាយករដ្ឋមន្ត្រីល្អតែម្ដងតែពួកឯងពួកអាខួខ្ចោលណានិយាយជីងវិភាគម្ដងណាដូចឈួតទៅពួកអាឈួតណាក្រុមវាចេះតែខាងចាក់ចោចបំបីបំបាក់ខ្មែរក្រៅប្រទេសហ្នឹងហើយយ៉ាចែបានម្សិលអី make up ស្អាតម្លេះចង់បាន make up ចាំខ្ញុំតិចទៀតចេញលក់ make up ហើយតិចចេញលក់ make up ហើយចេញលក់គ្រឿងធ្វើខ្លួនហើយលក់ថ្នាំណាដែលញ៉ាំទៅក្មេងចាក្មេងជាងវ័យអូខេចែចាំប្រើខ្លួនឯងឲ្យមានប្រសិទ្ធភាពសិនបានអាចលក់បានឥឡូវកំពុងតែប្រើខ្លួនឯងហួហេតុពេកពួកអាថោកទៀតនឹងហួហេតុពេកស្ដាប់អត់តាមណាសម្ដីពួកថោកទៀតអត់ហ្នឹងភាពយុត្តិធម៌បាននោះឡើយប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកម៉ែនណាតបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី8ខែមិនិនានេះថាថ្ងៃណាមួយគេស្គាល់ច្បាស់អំពីក្រុមមេដឹកនាំបកប្រឆាំងថាជាអាសមៅនេះឃើញវាសមៅអញ្ចឹងទីថាវាចាស់ជាងខ្ញុំសឹកក្មេងជាងខ្ញុំណាហ្នឹងហើយមើលមិនតអាយុ50ផងឲ្យសមៅដូចឥណ្ឌាលោកមុងអញ្ចឹងណាមើលមិនមើលងាយគឺចាស់គឺការប៉ិនអញ្ចឹងខ្លួនមួយទៅម្នាក់ឯងណាអង្គុយវិភាគនៅតែមុខកុំព្យូទ័រគាត់ឲ្យខំប្រឹងអង្គុយទៅសេដូចខ្លួនឯងមានបកមានពួកមានក្រុមរាប់ពាន់អ្នកគ្រប់គ្រងអញ្ចឹងតើប៉ិនគ្នាវាតែមកតបសារ2 3ដែរហ្នឹងឯងម៉ែណាគឹមសុកសរោសុបជ័យសូនរោស្អីណាមកតបសារ4 5នាក់ហ្នឹងតាំងច្រើនតែយ៉ាងច្រើន10នាក់ចុះតាំងយឹមស៊ីណនតាំងស្អីតាំងច្រើន10នាក់អត់មានគ្នានេះនិយាយមកអង្គុយបំផលវាយបហាគេគណៈបកมันអាចណែងរំលាយគណៈបកសង្គ្រោះជាតិបានទេគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសទូទាំងពិភពលោកអ្នកអាចធ្វើការអ្នកដែលថ្នាក់លើដែលយើងតែនិយាយថាពួកអូនហ្នឹងអូនគឺជាគណៈបកសង្គ្រោះជាតិទេណាគឺគាត់ហ្នឹងមានចំណេះដឹងច្រើនគាត់ឆ្លងកាត់យូរឆ្នាំមកហើយតែគាត់មិនដែលបានអង្គុយអួតជាបណ្ឌិតជាបញ្ញវន្តជាអ្នកវិភាគគេអត់ដែលនិយាយទេប៉ុន្តែគេធ្វើការមកមានញឹកនៅក្នុងគណៈបករបស់គេយ៉ាងរលូនណាមានតែពួកយើងកប៉ិកប៉ុកដូចជាហោះខ្ញុំជាដើមអ្នកដែលទៅគជាស្ដាប់វាមិនបានណាស្ដាប់វាមិនចូលព្រោះអីវាការវិភាគរបស់ពួកហ្នឹងគឺស្ដាប់ណា
ចូលរួមក្បត់ជាតិជាមួយពួកអាហ៊ុនសែនហ្នឹងឯងបើសិនជានិស្សិតបញ្ញវន្តណាចង់ជួយខ្មែរមែនពិតណាមិនមែនយកមកពិភាក្សាដើម្បីបំបែកបំបាក់ញុះញង់ខ្មែរដើម្បីបំបាក់ទឹកចិត្តខ្មែរសពថ្ងៃនេះទេតែអាពួកអានិស្សិតនេះអាសេមេអាសមៅអាសមានេះណាដែលតាមខ្លួនឯងជាអ្នកវិភាគណាជាអ្នកវិភាគសង្គមនេះណាចង់ប្រាប់ថាមិនមែនតែម៉ែនណាតឯងខ្ញុំនិយាយជាដដែលមិនមែនតែម៉ែនណាតឯងអ្នកវិភាគសង្គមទេអ្នកវិភាគសង្គមគេសំបីតែយាយចាស់ចាស់ដែលគាត់ចេះតែបិទឲ្យបើក Facebook គាត់ដឹងយ៉ាងពិតប្រាកដតើអាហ៊ុនសែនយ៉ាងម៉េចតើគណៈបកសង្គ្រោះជាតិយ៉ាងម៉េចគាត់មិនត្រឹមតែបិទឲ្យបើក Facebook ទេគាត់ជួយទាំងថវិកាដើម្បីជួយទ្រទ្រង់គណៈបកសង្គ្រោះជាតិរហូតសពថ្ងៃនេះគណៈបកសង្គ្រោះជាតិរឹងមាំដោយសារណាគេមិនមែនដោយសារតែពួកអាមាត់សោអីណាពួកឯងនេះមិនដែលបានចូលមករៀនទេមិនដែលបានធ្វើឲ្យជួយគណៈបកមិននិយាយតែចាក់ដោតឆ្កោះឆ្កៀលរឿងគេសពបែបយ៉ាងទៅបើថោកទៀតពួកឯងថោកទៀតណាបងសូហ្វីទៅលក់ម្សៅមកមិនអាប់ចាំខ្ញុំជួយទិញចានេះថោកទៀតណាខ្ញុំថាវាអត់ចង់ចលក់ទេណាហ្នឹងហើយអ្នកធ្វើនយោបាយខ្ញុំអត់ចង់ចលក់ទេពួកអត់ហ្នឹងគេហាមហើយហាមទៀតកុំឲ្យខ្ញុំទៅរវីរវល់ជាមួយអាពួកអត់ហ្នឹងវាអត់បច្ចោទេចេញមកនាំតែរំខានយើងញ៉ៃញ៉ៃស្ដាប់ចោលអូចោលទេប៉ុន្តែខ្ញុំទ្រាំស្ដាប់វាមិនបាននឹងអាសន្តីថោកទៀតរបស់វាអ្នកខ្លះពលរដ្ឋខ្លះគាត់ចំណេះដឹងគាត់មានកម្រិតគាត់ស្ដាប់បានតែម្ខាងហើយដល់ទៅពេលគាត់ស្ដាប់ពួកអាថោកទៀតហ្នឹងទៅគឺធ្វើឲ្យគាត់ជឿនឹងអាពួកអាថោកទៀតអស់ហ្នឹងតែយើងអត់ចង់ឲ្យពលរដ្ឋខ្មែរយើងវ៉ែវល់អញ្ចឹងហើយយើងចង់ឲ្យគាត់មានគំនិតគោលដៅរបស់គាត់មនសិការរបស់គាត់គោលចំហរបស់គាត់គឺគោលដៅតែមួយគាត់គឺហ៊ុនសែនណាគឺគ្រប់គ្រងសង្គ្រោះជាតិដើម្បីទៅរំដោះជាតិហ្នឹងគឺគ្មានគណៈបកមណាក្រៅពីគណៈបកសង្គ្រោះជាតិគ្មានអ្នកណាមានមេដឹកនាំណាក្រៅពីសំរងស៊ីគឹមសខាទេដែលអាចយកឈ្នះពួកហ៊ុនសែនបានកន្លែងហ្នឹងហើយយើងចង់អត់ឲ្យអ្នកវិភាគឈួតវ៉ែវល់ទាំងអស់ហ្នឹងចេញមកវិភាគណាកំតិចវាយបហាស្អីសពបែបយ៉ាងហ្នឹងមែនអានេះមិនមែនជាពេលរិះគន់ដើម្បីស្ថាបនាទេបើសិនជាចង់រិះគន់ណាអាហ៊ុនសែនមានរឿងរាប់ចំពោកត្រូវរិះគន់វាណារិះគន់បោះអាក្រាតបោះស្ដេចរឿងពិតយកមកនិយាយទាំងអស់រឿងគណៈបកសង្គ្រោះជាតិខុសតិចតួចអានឹងជារឿងធម្មតាអត់មានរឿងអ្វីធន់ធ្ងរអត់មានរឿងអ្វីធំដុំទេពីព្រោះពួកគាត់មិនមានអំណាចណាអត់មានអំណាចទៅក្បត់ជាតិប្លន់ជាតិសម្រាប់ពលរដ្ឋខ្មែរកំទេចប្រទេសជាតិទេអត់ទេអញ្ចឹងទេរឿងបន្តិចបន្តួចអត់ប្រយោជន៍គប់ចោលធ្វើដំណើរទៅមុខទៀតអានឹងជាការត្រឹមត្រូវណាមិនមែនតែខ្លួនឯងមានរឿងអីតិចឆ្កឹះកកាយមានរឿងអីឆ្កឹះកកាយមានរឿងអីចេញមកវាយប្រហាយសពបែបចឹងអាហ្នឹងឯងខួរបណ្ឌិតអន់ពួកឯងគឺអញ្ចឹងណាពួកឯងអត់មានគិតថាឥឡូវប្រទេសខ្មែរណាយួនវាលេបចិត្តផុតហើយអាហ៊ុនសែនកំតិចខ្មែរអាហ៊ុនសែនកំតិចអ្វីសពបែបយ៉ាងទាំងអស់មានរឿងអត់ធ្វើតស៊ូទាំងអស់គ្នាលះបង់ទាំងអស់គ្នាអត់ទេពួកអាថោកទៀតឯងចេញមកអញនឹងជាអ្នកអស្ចារ្យអញធ្លាប់រៀនប្រហែលឆ្នាំអញជានិស្សិតអញជាបញ្ញវន្តពួកអាថោកទៀតពេលវេលានេះណានិស្សិតបញ្ញវន្តណាគេអត់ត្រូវការទេបើនិស្សិតបញ្ញវន្តខួរអន់ពួកឯងនេះគេត្រូវការអ្នកដែលមានមនសិការជាតិអ្នកក្លាហានហ៊ាននិយាយការពិតណាអ្នកលះបង់សពបែបយ៉ាងទាំងអស់ទៅជួយជាតិបានមិនមែនពួកអានិស្សិតបញ្ញវន្តខួរអន់នឹងទៅរំដោះជាតិបានទេរំដោះជាតិបានស្អីបើអាខួរពួកនិស្សិតបញ្ញវន្តឯងលក់ក្បាលឲ្យគេលក់ខួរឲ្យគេហើយហ្នឹងអញគេយកមកធ្វើស្អីពួកអាបញ្ញវន្តខួរថោកពួកអស់ឯងទុកគឺអត់ទុកមិនចំណេញដកចេញក៏វាមិនខាតដែរពីព្រោះពេលវេលានេះគេត្រូវការអ្នកដែលមានមនសិការឧត្តមកតេក្លាហានគឺជាពិសេសគឺគេត្រូវការមនុស្សដែលក្លាហានដើម្បីទៅរំដោះជាតិអ្នកណាក៏ដឹងដែរ40ឆ្នាំហើយដែលហ៊ុនសែនដឹកនាំប្រទេសដែលជួនលេបទឹកដីខ្មែរគេដឹងគ្រប់រឿងទាំងអស់គេអត់មានត្រូវការឯងមកអង្គុយបោះអាក្រាតវាយប្រហារកំទេចខ្មែរគ្នាឯងគេអត់ត្រូវការទេណាពួកអាថោកទៀតគេត្រូវការនិស្សិតបញ្ញវន្តជួយពង្រឹងគោលចំហរបស់ពលរដ្ឋខ្មែរដាស់តឿនបងប្អូនខ្មែរណាឲ្យមានមនសិការឲ្យចេះក្លាហានលះបង់ដើម្បីជាតិទាំងអស់គ្នាមើលយកគំរូដល់ភូមិណាពួកអាថោកទៀតណាពួកឯងកំថោកពេកអញ្ចឹងមិនថាអានិស្សិតបញ្ញវន្តខួរអន់ពួកឯងនេះมันបានប្រហែលអញជាស្ត្រីមេផ្ទះទេអញប្រាប់ឯងហើយអញចរិតអញអត់មែនច្រៀងរំសើចសប្បាយមែនប៉ុន្តែមនសិការអញណាអត់អន់ជាអត់អន់ដូចឯងទេអត់ដំកតិអញអត់អន់ទេការខ្វៀបខ្វៃខ្លាចខ្លាំងណាស់ពួកអញក៏អត់អន់ដែរតែពួកឯងនេះគឺថាណាធ្វើឯងចរិតត្រឹមត្រូវណាទៅរំដោះជាតិគេអត់មានត្រូវការមនុស្សស្អីទៅពុតក្នុងផ្នែកអីណាទៅធ្វើសង្គ្រាមដើម្បីរំដោះជាតិអីទេណាពួកអាថោកទៀតណាពួកឯងនេះហើយកុំនេះណាកុំខឹងគេជេរថាគេចេះតែជេរដោយសារឯងពួកឯងថោកចឹងមកចេះគេជេរហ្នឹងហើយអាការគេជេរហ្នឹងកុំយកកំហុសទៅដាក់លោកសំរងស៊ីក៏អត់ដឹងខ្ចោលស្អីទេថាមានអ្នកណាគ្រប់ត្រគាត់តាណាជេរបចោគាត់ឆ្លុះគ្នាគាត់អត់ដឹងទេកិច្ចការគាត់ច្រើនណាហ្នឹងហើយមុខម៉ែនណាដូចពួក ISIS ហ្នឹងហើយញ៉ាបើកុំចង់ឲ្យគេជេរណាបើកុំចង់ឲ្យគេជេរណាបិទមាត់ខ្លះទៅ
អានិយាយដែលខាតប្រយោជន៍ជាតិខាតប្រយោជន៍ខ្មែរបិទមាត់ខ្លះទៅព្រោះថោទៀតណាបើមិនចង់ឲ្យគេជេរញ៉ាក្រុមបញ្ញវន្តខ្មែរនៅក្រៅស្រុកអះអាងថាលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនៅក្រៅប្រទេសមិនមែនជាជនដ៏អង់អាចនិងមិនអាចតំណាងភាពយុត្តិធម៌បាននោះឡើយប្រធានក្រុមប្រឹក្សាឃ្លាំមើលអានេះថោកទៀតមែនទែនព្រោះថោកទៀតបងនេះស្អីលោកសំរងស៊ីនឹងអត់មានអាចតំណាងឲ្យជាអ្នកក្លាហានឬក៏យុត្តិធម៌បានទេអីដល់ថ្នាក់នឹងថោកទៀតដល់ថ្នាក់នឹងផងណាលោកសំរងស៊ីក៏ធ្វើអ្វីហេតុអ្វីមិនអាចតំណាងឲ្យយុត្តិធម៌បានសោះសប្តាហ៍ថ្ងៃលោកសំរងស៊ីធ្វើអ្វីណាព្រោះថោកទៀតណាហើយបរទេសដែលលោកសំរងស៊ីគាត់ទៅធ្វើការកិច្ចការបរទេសគ្រប់ច្រកល្ហកហ្នឹងណាបើសិនគេដឹងថាលោកសំរងស៊ីគឺជាមនុស្សក្បត់ជាតិបំផ្លាញជាតិឃាតករគេមិនដែលយកចិត្តទុកដាក់នឹងគណៈបកប្រឆាំងទេតែសប្តាហ៍ថ្ងៃនេះគាត់ធ្វើការចំណេះតំណងទូទាំងពិភពលោកកិច្ចការទូតគឺតំណែងតំណងបានយ៉ាងល្អដោយគេមើលឃើញថាមេដឹកនាំសង្គ្រោះជាតិគឺជាមេដឹកនាំមួយដែលចង់ឲ្យពលរដ្ឋខ្មែរស្វែងរកយុត្តិធម៌ស្វែងរកលទ្ធិជាតិតែប្រកបសុខចិត្តណាសុខចិត្តចំណាយពេលវេលាសប្តាហ៍យ៉ាងដើម្បីពលរដ្ឋរបស់ខ្លួននេះពួកអាថោកទៀតណាពួកឯងក៏ថោកនេះអាតាំងសារ៉ាជួយម្រាយអីស្អីនេះកម្ពុជានឹងជាប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកម៉ែនណាតបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី8ខែមិនិនានេះថាថ្ងៃណាមួយគេនឹងស្គាល់ច្បាស់អំពីក្រុមមេដឹកនាំបកប្រឆាំងថាជាបុកអាម៉ែនណាតអាចកអួតអាឡប់គ្រឿងអាឡប់ទឹកគ្រឿងណារឿងលោកសំរងស៊ីហ្នឹងណាគាត់ធ្វើនយោបាយ20ឆ្នាំជាងហើយហើយពលរដ្ឋនៅក្នុងប្រទេសខ្មែរគឺស្គាល់ចរិតគឺស្គាល់សពបែបយ៉ាងទាំងអស់គេគ្រប់គ្រងភ្លុកទឹកភ្លុកដីអញ្ចឹងហើយបានអាហ៊ុនសែននឹងវារំលាយមិនបាច់ហែងចេញមកនិយាយប្រាប់ថាស្អីកងថ្ងៃណាមួយគេស្គាល់ចរិតអីអាថោកទៀតហើយនឹងហើយតែគេស្គាល់ចរិតថោកទៀតបើឯងឡើងអង្គុយវាយប្រហារគេអត់ឈប់អត់ឈរហ្នឹងឯងពួកអាម៉ៃណាទាំងឯងណាគ្រាន់តែអញទឹកតាមដានព័ត៌មានទឹកតាមដានរឿងនយោបាយរឿងសង្គមយ៉ាងម៉េចអញចេះមានការប្រៀបធៀបមើលអញឃើញថាលោកសំរងស៊ីយ៉ាងម៉េចបាត់ហើយហ្នឹងណាអ្នកនយោបាយយ៉ាងម៉េចដែរបាត់ហើយហ្នឹងណាពីមុនមកដែលអញតាមឡាតែគេធ្វើលឺតែគេថាអញជឿដោយពួកឯងយ៉ាងណាអូយលោកសំរងស៊ីចេះអូយលោកសំរងស៊ីចង់មើលតែពីក្រៅយើងជឿគេតែម្ដងតែដល់ពេលយើងចូលដល់គេយើងចូលដល់ស៊ីជំរឿយើងតាមដានសកម្មភាពនិងនយោបាយរបស់គាត់និយាយសម្ដីរបស់គាត់សម្បត្តិយ៉ាងទាំងអស់គឺយើងដឹងយ៉ាងពិតប្រាកដលោកសំរងស៊ីមិនមែនជាមនុស្សកំសាកទេលោកសំរងស៊ីក៏គាត់មិនមែនជាមនុស្សអយុត្តិធម៌ដែរណាគឺតែពួកឯងនឹងទេគឺពួកឯងនឹងទេវាភ្លើខ្លួនឯងពួកឯងនឹងវាភ្លើខ្លួនឯងណារឿងរោគសំរងស៊ីគឺគាត់តំណាងណារឿងយុត្តិធម៌ល្អត្រឹមត្រូវជាទីបំផុតណាមិនចេះប្របោមកពួកឯងចេះតែបើកមកគេជឿតាមពួកឯងទេពលរដ្ឋដូចអញទេតយូរបានជឿកុំឲ្យអញយកស្បែកជើងដាក់ក្បាលពួកឯងថែមទៀតណាហើយអាទាំងអស់នេះកុំថាគេចេះថាណាពួកអាថោកទៀតណាហ្នឹងហើយយ៉ាគុលកំសាបុគ្គលអាត្មានិយមឬជាអ្នកធ្វើនយោបាយបែប live show ឬក៏ជាមេកំណត់ជាប្រមាថលៀបពណ៌ប៉ុណ្ណោះវិធីខ្ញុំឃើញវិធីចូលទៅ comment កន្លែងណាក៏ដោយដដែលតែសេថាមាត់អត់គម្របនៅពេលនេះមានអំណាចនិងអំនួតខ្ញុំយល់ដឹងពលរដ្ឋជាច្រើនយល់ដឹងថាវាមានអំនួតអំណាចអួតក្អេងក្អាងសពបែបយ៉ាងទាំងអស់អញ្ចឹងទេឈប់សរសេរគ្រប់កន្លែងទាំងអស់ទៅគេយល់គេដឹងហើយអរគុណច្រើនហ្នឹងហើយដែលយើងរកយករូបថតវាហើយជើងចាហេងចាហាញ់ដើរណាដើរ comment គ្រប់កន្លែងហ្នឹងឈប់ទៅកុំឲ្យគេឃើញរូបអញ្ចឹងគេក្អួតងាប់ហើយស្នាងហើយខ្ញុំអត់ចាញ់កូនមកខ្ញុំចាញ់កូនខ្ញុំក្អួតងាប់ហ្នឹងណាឈប់ណាឈប់ទៅគេដឹងអស់ហើយមិនបាច់ចាំទៅសរសេរទៀតទេអាចរកពាក្យនយោបាយណាសរសេរផ្លែកទៅគ្រាន់គេចាត់អារម្មណ៍ជាងតែពេលណាសរសេរវាដដែលអញ្ចឹងធ្វើឲ្យមានការចង់ក្អួតចង់ចង្អោគឺមានការធុញទ្រាន់ណាពីព្រោះនយោបាយគេដើរទៅមុខហើយគេអត់មាននៅដដែលទេគេដឹងថាមានចុកអួតណាអាចុកអួតណាចេញមកអំនួតអួតអាងតាំងខ្លួនឯងជាអ្នកអស់ចាយសពបែបយ៉ាងអស់មានតែការជេរបចោគេប្លុកចោលទៅប៉ុណ្្នឹងឯងគេអត់យកចិត្តទុកដាក់ទៀតទេពីព្រោះបណ្ដាញ Facebook គេមើលឃើញអស់ហើយមិនបាច់ថាអ្នកឯងនឹងណាមកប្រាប់ជំនួសគេទេគឺមួយគេមានខួរក្បាលចេះកើតទេណាហ្នឹងហើយអញ្ចឹងទេកុំធុញទ្រាន់ណាយ៉ាមិនមែនជាក្រុមតំណាងឲ្យភាពស្អាតស្អំនោះទេលោកអះអាងថាអ្នកធ្លាប់គ្រប់គ្រងក្រុមប្រឆាំងនៅក្រៅប្រទេសខ្លះដែលធ្លាប់ធ្លាក់ខ្លួនជ្រុលនិយមជាប្រមាថលៀបពណ៌ទៅលើអ្នកដទៃទេទានអំពីកំហុសយុទ្ធសាស្ត្រនៃក្រុមរបស់លោកសំរងស៊ីក៏ផ្ញើសារមកសុំទោសក្រុមបញ្ញវន្តខ្មែរនៅក្រៅស្រុកដែលបានសារភាពថា
nè na cái xong to quả chọc vô anh chê ở chê tại nè một cái này chê tại nè đó này còn uột về tại cái chê sắp ngày nữa nè để tranh bàn ra Facebook chê là mẹ nã xong tô tê đôi chỉ dương cái đàm ọt xong tô tê vay to tổng ngọc có ọt xong tô đây để mua hai vậy đôi xa tại dương chê phải trao tập một từ với nhá đôi xa tại khơi bộ on anh cứ chỉ bộ nhu nhung bằng bay bằng bạc mai cứ bộ on này này nè đời thay đệ na từ sông tô nè nó conแต่nè con trô sao sao cứ bạc bộ là bao luôn anh tay trong po nè nè đại quan trô sòng cua chết đôi chương chỉ đáp đôi chỉ mũi mày chỉ đáp đôi bông ôm po ra chỉ đáp thế nè kê nơi tay cứ thay cá chê bẩn cháu sập ngay nữa tơ mơ pe lai mà đong pe thôi mà đong lời nữa á cá chê bẩn cháu đi ngắt tay đôi xa hay vậy đôi xa miên krom report block account kê chẳng thế kê lên sơ chê tam comment hai đôi chỉ cho mà lấy nhầm lên chê tam comment này tranh mà chê bẩn cháu từ đây chẳng tới bàn mực kê mực khơi đang tu đang một hộp lô buổi ai cá chê tam comment nữa cứ miên cá bật account ai chỉ đáp mà nâng kê lên cho ngay nè chẳng thế mình bạch tăng ta sao đây nó bao pra kê tê trong vậy từ lập được mình rương đây đã chê bẩn cháu tới nữa này nè chê bẩn cháu rồi chỉ nhom rồi chỉ bay bay rồi có bóng ôn chỉ tra để cái chê bẩn cháu từ lập từ với nhá đạiពួកanh ông coi vay bà ha na lục san mặc xíaนี่กี่มื้อเคยท่านแม่นจิการีคนដើម្បីស្ថាបនាទេការីគុណដើម្បីស្ថាបនាគឺម្ដងពីរដងបីដងអីអូខេតែវារាល់ដងដដែលអានេះបានន័យថាពួកឯងមានកំណត់ថោកទៀតគឺចង់បំភ្លេចបំផ្លាញរំលាយគណៈបកសង្ជាតិដើម្បីតែបង្អាប់តំណើសង្គ្រោះជាតិដើម្បីតែឲ្យពលរដ្ឋទាំងស្រុកខ្មែរហ្នឹងមានការដូចជាដូចថាគេហៅបាក់ទឹកចិត្តណាបាក់ទឹកចិត្តនឹងគ្រប់គ្រងគណៈបកសង្ជាតិចង់បំបីគណៈបកដើម្បីឲ្យទៅគ្រប់គ្រងគណៈបករបស់ពួកឯងដែលកំទឹមពងបង្កើតទាំងឯងណាអាកន្លែងហ្នឹងហើយទៅពួកយើងមិនត្រឹមតែជេរបចោកុំតែឃើញមុខគឺដោះស្បែកជើងដាក់ក្បាលហើយណាប្រាប់ហើយពីពួកយើងអត់ចង់ឲ្យពួកឯងចេញមកបំពល់មកបំបីគណៈបក្សសង្ជាតិបំបីតាមបំបីពលរដ្ឋឲ្យឡប់ខ្សៀទេប្រាប់ហើយពីព្រោះពលរដ្ឋចង់ដូរមេដឹកនាំចង់ដូរពួកហ៊ុនសែនណាពលរដ្ឋគឺចង់ដូរមេដឹកនាំពលរដ្ឋចង់ការពារប្រទេសជាតិខ្លួនឯងពលរដ្ឋចង់មានលទ្ធិជាតិប្រៃប្រកាសតែពួកអស់អ្នកឯងនេះទៅបង្កើតបកទៅបង្កើតពួកសួរថាអ្នកឯងហ្នឹងឯងទៅរកលទ្ធិជាតិប្រៃពលរដ្ឋខ្មែរពួកអស់អ្នកឯងហ្នឹងឯងដែលទៅជួយរំដោះជាតិបានពួកអស់អ្នកឯងតែរំដោះឆ្នាំងបាយរបស់ខ្លួននឹងបានហ្នឹងបើមិនបានជេរបចោមិនបានវាយប្រហាររសំស៊ីឆ្នាំងបាយបើមិនស្គួតឥឡូវហ្នឹងពួកអាថោកទីឯងចេះរកស៊ីអីដល់អាម៉ៃណាចេះរកស៊ីស្អីណាឬក៏រដ្ឋកាយខំប្រឹងវាយប្រហារគណៈបក្សសង្ជាតិខំប្រឹងវាយប្រហាររសំស៊ីចង់ចូលទៅស្រុកខ្មែរទៅជួបស្រីស្នេហ៍អីទៅណាគ្រាន់មកត្រឹមតែខ្លួនឯងចង់ទៅជួបស្រីខ្មែរស្រីក្មេងស្រុកខ្មែរមិនបាច់ចាំយកលេសមិនបាច់ចាំយកលេសមកវាយប្រហាររកសំរងស៊ីបំបីគ្នាបំបីគណៈបកឯងទៅអត់មានអាណាធ្វើស្អីទេបិទមាត់កុំធ្វើអ្វីទៅឬក៏ចេញវីដេអូឃ្លីបឬក៏ចេញទៅសេសុំទៅហ៊ុនសែនចូលស្រុកខ្មែរគ្មានអាណាធ្វើគ្មានអាណាធ្វើអីអាពួកឯងទេចូលទៅណាពួកថោកទៀតនេះពួកអាងាប់ឆាក់ពួកអាងាប់ឆាក់នេះនេះពួកគាត់ពិតកំណត់ជាប្រមាថលៀបពណ៌ប៉ុណ្ណោះមិនមែនជាក្រុមតំណាងឲ្យភាពស្អាតស្អំនោះទេលោកអះអាងថាអ្នកធ្លាប់គ្រប់គ្រងក្រុមប្រឆាំងនៅក្រៅប្រទេសខ្លះដែលធ្លាប់ធ្លាក់ខ្លួនជ្រុលនិយមជាប្រមាថលៀបពណ៌ទៅលើអ្នកដទៃទេទៀនអំពីកំហុសយុទ្ធសាស្ត្រនៃក្រុមរបស់លោកសំធ្លាក់ខ្លួនជ្រុលនិយមពួកឯងគឺស្ថាអាសម្លេផ្ដាច់ការបងសម្លេអាកុំនេះផ្ដាច់ការហ្នឹងណាស្អីគេធ្លាក់ខ្លួនជ្រុលនិយមត្រឹមត្រូវហើយបើឯងថាជ្រុលនិយមហ្នឹងតែជ្រុលនិយមណាព្រោះពួកយើងហ្នឹងអត់តន់ទៅសុំទោសពួកអាចកួតឯងទេវាយតតងាប់យកកំភ្លើងមកបាញ់ស្បៃសន្ទះក្បាលទៀតក៏អត់សុំទោសពួកឯងដែរពីពួកយើងមើលឃើញតែនយោបាយពួកឯងគឺនយោបាយថោកទៀតគឺនយោបាយចាញ់ឲ្យហ៊ុនសែនណាដែលខ្មែរគេកំពុងតែណារួមគ្នាណាជាមួយសង្គ្រោះជាតិសពបែបទាំងអស់អាហ៊ុនសែនតាមបំបីអីសពបែបទាំងអស់អាឯងនេះអត់មានជួយពង្រឹងគោលជំហររបស់ខ្មែរមានតែជួយជន់ចម្លិចជន់បរិទ្ធថែបថែមវាយបហាគេសពបែបយ៉ាងទាំងអស់មានតែជួយពួកហ៊ុនសែនកំទេចគណៈបកសង្គ្រោះជាតិពួកអាតៃហោងណាស៊ីក៏ផ្ញើសារមកសុំទោសក្រុមបញ្ញវន្តខ្មែរនៅក្រៅស្រុកដោយបានសារភាពថាពួកគាត់ពិតជាបានជាប្រមាថនិងលៀបពណ៌មកលើក្រុមអ្នកតស៊ូមតិទាំងអស់នោះប្រកាសមែនលោកបញ្ជាក់ថាអ្នកគាំទ្រខ្លះទៀតបានដកខ្លួនបណ្ដាហើយពីសកម្មជនគាំទ្រប្រកាសមុខនឹងបានចិត្តហ្នឹងហើយមិនបាច់ចាំនិយាយជំនួសគេទេដូចយើងបាននិយាយដឹងមានតែពួកឯងមកដបសារហ្នឹងដកខ្លួនហើយពួកឯងតន់ចូលមកដកខ្លួនទៅណាមិនតន់ចូលនៅក្នុងគណៈបកផងហ្នឹងហើយដកខ្លួនទៅណាចេះនិយាយឲ្យតែរួចពីមាត់ចេះនិយាយបង្អាប់គេអ្នកដែលគេធ្វើការក្នុងគណៈបកសង្ជាតិគេនៅតែធ្វើការគេនៅតែបន្តតំណែងទៅមុខទៀត
nè đây control đây bụi nè mà toàn nó không cần nạp bạc bao kê thế trong ấy đo luôn tới nào đo tới 300 bầm play cả vật thế ba mình control chỉ riêng nó bao hành ta này mình check khai nè đâu bụi ấy đã control sai đầu xaแต่bụi ấy nâng na trong bầm bay xong cua chiết đo pe bầm bay bầm bán cái đặt khá ba chân tới nè bạch chư mà coi bằng ngái đấy người coi lũ ấy con ai con lũ đó ta lúc phơi à liệp phơi ngay ta lên phơi à liệp phơi ngay tròn chư tới là cái chi bây giờ nó tròn chư tới bị bố bụi nó mà cho mà mình chui chơi dọc trường đi tất anh nó bình trong này nha anh số ta bụi cho khuôn bình cả là nếu không cần apa nó cho bình cả nháครอบ chia สมาชิกครอบ chia มนตรีแล้วkhông cần apa xong chuyện ở thằng nè con cái nào con trò nè đôi anh này nè quả thao nha từ vị bộ tọp tố từ năng ở tây tạ krom mê được nômរបស់ខ្លួនថាបានប្រើមធ្យោបាយទុច្ចរិតនានាតាមរយៈការផ្ដល់លុយកាក់បន្តិចបន្តួចជាថ្នូរទៅនឹងការរៀបចំប្រព័ន្ធបណ្ដាញជាលក្ខណៈប្រព័ន្ធតែម្ដងដើម្បីជេរប្រមាថលៀបពណ៌គេឯងដែលមិនគប់ណែប្រាប់ឲ្យហើយទៅតាំងសៅរដាដោយពួកយើងធ្លាប់ជេរពួកតាំងសៅរដាពួកបណ្ឌិតអស់ហ្នឹងអត់មានជាប្រព័ន្ធទេហើយគ្មានណាឲ្យលុយទេណាអ្នកដែលมีថោកទៀតមួយមិនកែប្លានកិនមួយនោះណាអាហ្នឹងគេឲ្យលុយវាជេរបចោមែនប៉ុន្តែវាអត់មាននៅក្នុងគណៈបកសង្គ្រោះជាតិទេវាដកខ្លួនចេញគេដៃវាចេញដោយសារវាជេរលោកកឹមសុខាណាអញ្ចឹងទេហ្នឹងណាវាដកខ្លួនគេជេរលោកកឹមសុខាហ្នឹងគ្មានគណៈបកសង្គ្រោះជាតិឯណាឲ្យវាទេគឺមានតែគ្នាវាមកតបសានឹងឲ្យវាជេរបចោកឹមសុខារាល់ថ្ងៃណាហើយវាមិនតែមកជេរបចោកឹមសុខាទេជេរទាំងអញដែរស្គូអីហ្នឹងអត់ហងហើយមិនត្រឹមជេរទាំងអញទេវាជេរទាំងថ្នាក់ដឹកនាំសង្គ្រោះជាតិតាំងពីលើរហូតដល់ក្រោមតាំងពីអូស្ត្រាលីរហូតដល់ USA គឺថាទូទាំងពិភពលោកមានតៃសាហ្នឹងវាជេររហូតណាហើយហ្នឹងហើយយកកំហុសដល់លោកសំរងស៊ីអាឈួតណាដោយសារតែវាវាយបហាជេរមេដឹកនាំសង្គ្រោះជាតិជេរលោកកឹមសុខាសពបែបយ៉ាងទាំងអស់ហ្នឹងហើយណាបានជាគណៈបកដតីនៅខាងពីក្រោយវានោះដែលវាឲ្យលុយមិននឹងជេរបចោនោះដឹងអត់ណាហើយដឹងមិនមែនជាកំហុសលោកសំរងស៊ីទេមិនមែនជាកំហុសរបស់គណៈបកសង្គ្រោះជាតិទេដោយមានតៃសាដឹងវាចេញคลิปដើម្បីតែលុយអាណាឲ្យលុយវាជេរបចោអាណាឲ្យលុយវាជេរបចោអីណាអត់ដឹងខ្ចោអីមែនចេះតែនិយាយឲ្យសេះឲ្យហ្នឹងឲ្យគណៈបកសង្គ្រោះជាតិបង្កើតបណ្ដាញជេរចឹងឈួតគ្មានគណៈបកសង្គ្រោះជាតិណាបង្កើតបណ្ដាញជេរទេដូចអញចេញមកជេរអញ្ចឹងអញអត់មានអាណាមួយឲ្យលុយអញទេពួកអញវាទើសនឹងសម្ដីពួកឯងនោះសម្ដីវាចោលមកទៀតដូចជាអាបណ្ឌិតបញ្ញវន្តដូចជាអាម៉ែនណាត់អាអ្នកតាមដានអូកណូកហ្នឹងវាមិនមែនតាមដានសង្គមទេបើវាតាមដានសង្គមនោះគឺវាមានការយល់ដឹងហើយណាបើទៅសារវាតាមដានអូកណូកហើយបានភាសាវានិយាយចេញមកនោះគឺវាខុសពីការពិតណាពួកអាចឈួតណាឃើញពួកអញចេះជេរដោយសារពួកឯងហ្នឹងផ្លេការពិតហ្នឹងបើអញចេះជេរហ្នឹងណាត្រកក្រុមរបស់ខ្លួនថែមទៀតនោះការអាងនេះធ្វើឡើងត្រកខ្លះទៀតបានដកខ្លួនបណ្ដាហើយពីសកម្មជនគ្រប់គ្រងប្រកាប់មុខនឹងបានចេញទៅវាយបកតបតទៅនឹងអតីតក្រុមមេដឹកនាំរបស់ខ្លួនថាបានប្រើមធ្យោបាយទុច្ចរិតនានាតាមរយៈការផ្ដល់លុយកាក់បន្តិចបន្តួចជាថ្នូរទៅនឹងការរៀបចំប្រព័ន្ធបណ្ដាញជាលក្ខណៈប្រព័ន្ធតែម្ដងដើម្បីជេរប្រមាថលៀបពណ៌គេឯងដែលគ្រប់គ្រងក្រុមរបស់អត់យល់បងហើយពីសកម្មជនគ្រប់គ្រងប្រកាប់មុខនឹងបានចេញទៅវាយបកតបតទៅនឹងអតីតក្រុមមេដឹកនាំរបស់ខ្លួនថាបានប្រើមធ្យោបាយទុច្ចរិតនានាតាមរយៈការផ្ដល់លុយកាក់បន្តិចបន្តួចជាថ្នូរទៅនឹងការរៀបចំប្រព័ន្ធបណ្ដាញជាលក្ខណៈប្រព័ន្ធតែម្ដងដើម្បីជេរប្រមាថលៀបពណ៌គេឯងដែលមិនគ្រប់គ្រងក្រុមរបស់ខ្លួនថែមទៀតនោះការអាងនេះធ្វើឡើងស្របពេលដែលសមាជិកបកប្រឆាំងភាគីលោកសំរងស៊ីមួយចំនួនបានចេញពីប្រហារទៅលើអតីតមេដឹកនាំរបស់ខ្លួនថាបានប្រើអំពើទុច្ចរិតជាច្រើនដូចជាការរៀបចំបណ្ដាញដើម្បីជេរប្រមាថឬលៀបពណ៌ទៅលើក្រុមឬបុគ្គលណាដែលបកអាក្រាតល្បិចរបស់ពួកគេកាលពីចុងឆ្នាំ2020កន្លងទៅចាប់ពីផែនការអានេះវាយកសម្ដីមីក្តាត់អត់កម្របមកនិយាយមីក្តាត់អត់កម្របវាចេញមកនិយាយវាយបហាមេដឹកនាំសង្គ្រោះជាតិអីសពបែបយ៉ាងក៏ដល់តែពួកយើងចេញមកជេរបចោបកអាក្រាតវាទៅវិញសិតតែពួកយើងរៀបចំបណ្ដាញឈួតណាគ្មានអ្នកណាមួយរៀបចំបណ្ដាញជេរទេប៉ុន្តែអាការដែលមីក្តាត់អត់កម្របវាបំភ្លៃការពិតវាជេរថ្នាក់ដឹកនាំតាំងពីលើដល់ក្រោមហ្នឹងគឺវាខុសពីការពិតបំភ្លៃការពិតច្រើនពេកដូចអញជាដើមអញទ្រាំមើលអត់បានស្ដាប់អត់បានទេអញដាក់ត្រឡប់ទៅវិញអញ្ចឹងឯងនេះក្តាត់អត់កម្របហ្នឹងគេដេញក្បាលវាចេញតើដោយសារវាជេរលោកកឹមសុខាតើ
ให้គណៈបកសង្ជាតិគេមានគោលការណ៍របស់គេមិនឲ្យប៉ះពាល់លោកគឹមសុខាទេគឹមសុខាសន្តិគឺជាមនុស្សតែមួយហើយបើវាវាយប្រហារជាចោលគឹមសុខាអញ្ចឹងវាខុសពីគោលការណ៍របស់គណៈបករបស់គេអញ្ចឹងទេគេត្រូវដេញវាចេញដើម្បីបើខូចការគណៈបករបស់គេណាដល់ពេលអាថាអញ្ចឹងហើយគាត់ទៅក្រៅទៅហើយវាចេញមកជេរបចោលគេលើដើមហ្នឹងឯងវាទុកតែលោកសំរងស៊ីមួយគាត់តែទោះជាលោកសំរងស៊ីមួយយ៉ាងណាក៏ដោយគង់តែមានថ្ងៃណាមួយវាជាលោកសំរងស៊ីទេតែវាទុកលោកសំរងស៊ីហ្នឹងដើម្បីរកជំនួយទៅប៉ុណ្្នឹងឯងណាចាំមើលតិចទៀតណារាល់ថ្ងៃវាមិនតន់ជេរទេប៉ុន្តែវាចិត្តជេរណាវាឌៀមដាមហើយវាចិត្តជេរហើយពីព្រោះមេដឹកនាំសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិទៅមិនមែនលោកកឹមមិនមែនលោកសំរងស៊ីគាត់ទៅធ្វើអ្វីកើតទេគឺមានគណៈសហការីរបស់គាត់មានអ្នកស្រីប៊ូសុខហួរមានលោកអេងចៃអៀងមានជាកំលីមានថាវរិនសំទោសខ្ញុំនិយាយឈ្មោះចាំណាមានថាវរិនមានតំណាងជាច្រើនណាដែលធ្វើការជាមួយលោកសំរងស៊ីចុះហេតុអ្វីណាបានវាជេរពួកគាត់ទាំងអស់ហ្នឹងទុកតែលោកសំរងស៊ីស្មានតែលោកសំរងស៊ីគាត់ធ្វើនយោបាយម្នាក់ឯងកើតទេគឺគាត់ត្រូវការសហការីរបស់គាត់ហ្នឹងឯងចុះហេតុអ្វីបានវាជេរណាបើវាបំភ្លៃការពិតបងប្អូនគិតមើលអានេះគឺជាល្បិចរបស់វាណាគឺវាចង់រំលាយចង់កំទេចសង្គ្រោះជាតិតាមអ្វីដែលហ៊ុនសែនចង់បានណាហ្នឹងហើយហើយអញ្ចឹងទេដែលវាចេញមកជេរបចោលសត្វបែបទាំងអស់វាមិនមែនដកខ្លួនណាហើយវាមកជេរបចោលគេហើយសិតទៅលោកសំស៊ីទៀតចាំបណ្ដាញជេរទេអាចឈួតអើយលោកសំស៊ីគាត់មិនទៅខ្វល់ណាញ៉ៃហើយកប៉ិកប៉ុកទេកិច្ចការរបស់គាត់ច្រើនណាស់ណាដោយអញអញ្ចឹងដូចអ្នកផ្សេងចោលសួរណាគេណារៀបចំបណ្ដាញគ្មានអ្នកណាមួយរៀបចំបណ្ដាញទេអា Facebook គឺសិតតែចេញលុយខ្លួនឯងរឿងឯកជនខ្លួនឯងទាំងអស់ចង់ live ស្មើណាក៏ live ស្មើហ្នឹងចង់ធ្វើអីធ្វើស្មើសិតតែណាអ្នកដែលមានចំណងចំណូលចិត្តណាចេញមកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិការពារគណៈបក្សសង្គ្រោះជាតិទាំងអស់ហ្នឹងឯងយ៉ាចឹងទេមិនបាច់ចាំហៅគាត់និយាយបំភ្លៃការពិតហ្នឹងទេពួកអាចឈួតអញ្ចឹងឯងបានខ្ញុំចេញមកបកស្រាយដើម្បីកុំឲ្យបងប្អូនខ្លះចូលការច្រឡំពីព្រោះមានបងប្អូនខ្លះគាត់មានខួរក្បាលគាត់អត់យកមកគិតខ្លួនឯងទេឲ្យពួកអាថោកអញ្ចឹងគិតឲ្យហើយតែពេលណាពួកអាថោកគិតឲ្យស្ដាប់ទៅអូវានិយាយត្រូវហើយដឹងថាអត់មានពិចារណាជឿតាមវាអញ្ចឹងទៅណាលោកសំរងស៊ីគឺជាមនុស្សស្អាតស្អំមិនមែនដូចពួកអាសម្រាមខ្លះវាខំប្រឹងលៀបពណ៌លោកសំរងស៊ីពួកវាខំប្រឹងដើម្បីលុយត្រឹមត្រូវហីចាអាតាំងសារដាវាត្រូវឆ្នាំត្រូវឆ្នាំគេហ្នឹងហើយចាអ្នកបងប្អូនជួយសាប់មើលណាយុទ្ធសាស្ត្រមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិភាគីលោកសំរងស៊ីបរាជ័យជាបន្តបន្ទាប់មកចលនាសង្គ្រោះជាតិចលនាយុវជនសង្គ្រោះជាតិប្រចាំនៅអូយអាពួកអានេះបំភ្លើសការពិតហ្មងអ្នកណាគេថាគណៈបក្សសង្គ្រោះជាតិបរាជ័យអ្នកណាដែលថាគណៈបក្សសង្គ្រោះជាតិ9វិជ្ជការបរាជ័យអញជឿថាពួកឯងកំសោយជាទីបំផុតគឺឯងគឺថាចំណេះចេះដឹងឯងគឺទៀបជាទីបំផុតអត់ចូលកិច្ចការស៊ីជម្រៅនឹងនយោបាយឯងគឺថោកទៀបជាទីបំផុតអញប្រាប់ឯងទៅអត់បានចូលស្រុកមែនណាមើលទៅសភាពការខាងក្រៅយើងអត់បានចូលស្រុកយើងចាញ់គេប៉ុន្តែកិច្ចការទូតគឺយើងឈ្នះនឹងកិច្ចការទូតគេខ្ញុំឃើញអង្គើហ៊ុនសែនជាអ្នកយ៉ាងពិតប្រាកដថាហ៊ុនសែននេះគឺជាមនុស្សផ្ដាច់ការហ៊ុនសែននេះគឺជាអត់មានគោរពច្បាប់អីសពបែបចឹងអាហ្នឹងហើយគេមើលឃើញតែពួកអាថោកឯងល្ងងខ្លៅជាងមនុស្សថ្នាក់ទី1ទៅទៀតពួកឯងល្ងងជាទីបំផុតកុំតាំងខ្លួនជាអ្នកបណ្ឌិតតទៅទៀតទៅកុំតាំងខ្លួនជាអ្នកបញ្ញវន្តតទៅទៀតទៅពីព្រោះគាត់ថារឿងប៉ុណ្ណឹងអត់ចេះគិតដែរហ្នឹងល្ងងខ្លៅដល់ថាហ្នឹងហើយហ្នឹងណាបើសិនជាសង្គ្រោះជាតិបរាជ័យបើសិនជាសង្គ្រោះជាតិចុះខ្សោយហ៊ុនសែននេះវាមិនត្រូវចាំបាច់ចំណាយលុយរាប់លានដើម្បីណាដើម្បីមិនឲ្យលោកសំស៊ីចូលស្រុកគឺថាប្រឡែងឲ្យលោកសំស៊ីចេញចូលតាមស្រុកឲ្យគណៈបក្សសង្គ្រោះជាតិចូលត្រឡប់ទៅវិញហើយតែដោយសារគេមើលឃើញអាទង្វើកិច្ចការទូតពលរដ្ឋណាត្រៀមសពបែបយ៉ាងត្រៀមនឹងងើបមកទទួលហ្នឹងហើយណាបានឲ្យហ៊ុនសែនចំណាយលុយរាប់លានមិនឲ្យលោកសំស៊ីចូលអញសួរថាលោកសំស៊ីក៏មានស្លាប់ដោះហ៎បើម្រាយហើយមានស្លាប់ដោះហោះទៅបានណាអត់មានកប៉ាល់ហោះទៅបានណាអានឹងអញថាលោកសំស៊ីចាញ់តែបើគណៈបើសិនលោកសំស៊ីអត់មានស្លាប់ដោះអត់អាចហោះទៅខ្លួនឯងបានទេអញថាលោកសំស៊ីឈ្នះណាអញនិយាយម្ដងទៀតពួកអាថោកទៀតអ្នកណាថា9វិជ្ជការចាញ់ណាបើម្រាយពួកហែងដោះស្លាប់ចេញមកហោះបានណាអានឹងអញទទួលថាលោកសំស៊ីគឺខុសមែនគឺចាញ់មែនស្ដាប់អញឲ្យច្បាស់កន្លែងហ្នឹងពួកអាចោមទៀតតែបើសិនម្រាយហើយហែងពួកអស់ហែងហ្នឹងអត់មានស្លាប់ហោះទេហ្នឹងហោះទៅណាខ្លួនឯងអត់បានណាគឺហោះនឹងដោយសារកប៉ាល់ហោះអីសពបែបយ៉ាងណាអាហ្នឹងអញជឿថាលោកសំស៊ីឈ្នះលោកសំស៊ីមិនត្រឹមឈ្នះហ្នឹងណានឹងចិត្តសាសណាអញប្រាប់ហែងទៅសំបីតាឥឡូវនោះលោកសំស៊ីចូលស្រុកមិនបានហ្មង
mà là hôn sang không tâm bằng cát riêng vai rồi nên bằng pol khai mình ơi nè vô cái riêng vai luôn là bây mà ơi cái chỗ sập quậy người là ngon mấy thao tiếp hả còn thao tiếp đi á bà riêng bị anh hay xua bị anh khó chứ nè bà luôn là ngon công tăng luôn thôi chị nè trẻ nè bà trong trẻ tới tại vô sang vô tới tại xua tới tại non tới tại sang vô bằng thay bà trong trẻ nè bà thật luôn anh lồng ngon hay tăng luôn này trẻ cứ lồng ngon môi chỉ vật anh bà bẻ hơi anh bà bẻ anh ăn bên tăng luôn chị nè trẻ thế phân tay anh mơ chơi mơ sao mơ cào nè anh mẹ đừng cái phần đầu của anh thế ta mà cái của anh nữa à cô đau của anh cứ trong cầm tay cái nắp bạ xong chia tới ngay nè trong quan trô lục chia một page năm hơi mình đã ban khơi riêng sơ rồi bao lục mà đòn nào lời miên tài khơi lục lẹt bong ẩm nai đầm bay bạ sọc mai dương tái lục xăm đằng xí mùi cốt hiên lẹt bong ẩm nai vượt sọc hà đang ngày bong ôn mai dương chỉ tràn rộp liên nè tăng mình tray được không xì phí gặp cái mưa khơi chẳng này tôi chỉ quát nè nơi không bộ xì phí cái đó bên tai phía trắng cứ cái quan trô cái nắp bạ xong chiếc cái quan trô lục xăm đằng xí pro cái này khơi cái này dây tha miên tai lục xăm đằng xí mùi cốt đại quát ai nè đại quát ai phải tráo đại quát ai tục chật lục xăm xí ấy sọc bài chặt nó hình chẳng hay tôi chỉ cái nó bộ xì phí cái đó bên tai kim đáy là dây say đây cái ọt này là dây cái kết thơm đang thơm lưới nè cái vô đang thác miệng thằng nắp bạ xong chiếc lục xăm xí ai chọc xe của con trai này dâm tây kia mình bái cái ruộng đầy kia còn tây cái nắp bạ xong chiếc đây mình bái cái ruộng đầy kia mình play xong chiếc của cái mơ khơi cái mơ khơi xong chiếc cứ bị nét bắt đá chẳng hay từ ở kia nó sừng ngầm chẳng tay mình quả thao nó còn mang qua này đây đi tranh màu này nè này đây thì mưa mình khơi này tam bắt đầu quả thao on vì mưa khơi quả thao on vì mưa khơi còn bàn tay cô đau đi cứng chẳng cứ đi tăng không đi chỉ để trá vì trongอย่างmấy vì trong bằng cơ cả nắp bạ muối đầm bay dục từ tục trường kề của hôn sai của ấy từ tục trường kề hôn sai tới non bật bụi sần đan này từ tục tới tay cầm non khai đại sai hai chiếc cầm non khai bằng bông khai không từ khai á từ thừa ở giòn non bụi sần đan này từ thừa ở giòn tới tay cầm thừa ở giòn sọc khai thừa ở giòn sọc cái dúa đó nè bông bông khai nó sọc khai nó mà sai sập năm á đây nâng cao kiếp sừng con nó bảo hôn sai nè đây sao bạch chẳng ha cứ cái trong đô mê đặc non cứ đồ hôn sai này nè nên trong thế bộ ấy bà miên sầm mặt tập hiệp nơi cái miên sầm mặt hiệp vậy hai từ vậy ở bom ông sọc mai tới thôi chẳng mấy nè men phải phá chôn cầm tích cái nắp ba chiết chốt nè của hôn sai ba thế men bộ ấy tới bộ cao cái nắp ba nè của hôn sai ba của thao tiếp của ông khai của thao tiếp nè cầm chốt sầm đây chào yuan nó này nha bộ ấy mình đang sao thấy men nè anh pra bộ ấy hơi đó bảo bộ ấy chỉ đã sai hai chiếtไปประกอบđóตัวลูกซ้ำแรงซีอย่างนั้นก็ได้เมียนเรื่องก็ได้อดเรื่องก็ได้อย่างนั้นก็ได้ลูกกำสกายอย่างนั้นยังเท่าแต่รวมเคลียร์ให้เมียนกับนับแต่มวยก็คือให้ผมพ่อโปรร็อกไม่เอาเมียนใต้สำเร็จจีมวยบ่ให้จีพวกครั้งอ่ะคือให้เธออย่างไรก็เอาบองโอนไม่ได้เชื่อตั้งกับนาปะเราเตยเตี้ยนู่นถ้าอาเมกับนาปะวิตาประกาศไอ้วิมันจะไปอย่างนั้นนี่เป็นใต้เอาโปรร็อกไม่เอาสำเร็จแต่มวยช่วยก่อนตัวสังครูจิตของเขาเนี่ยดับเบิลโดเมดักโนไม่บ้างนั่นแต่ป่วยป่วยเท่าเทียบจะตีบังพอดป่วยเท่าเทียบหน้าป่วยดังสายถือเพื่ออย่างไรยี่ไอ้ซัวท่าจับเอาไปหลอกซ้ำมาซีเติมไรเหรอเนี่ยโยมเธออยู่ใบเนี่ยคนไทยเนี่ยฮะเหรอเธอชินเทรนอยู่ใบกว่าคนไทยเนี่ยให้เมียนดักนอนกับน้ำปะน้ำมวยนั่นได้เป็นสมัติเพียบไอ้นอนสังรูจะเติมที่ไหนคนไทยมาไอ้ปลาไอ้ความไรเหรอจะตัวจะรู้จะเรียกให้ตั้งสันดานเหรอมาเพื่อที่จะอัดชนะคนไทยเต้ไอ้ปลาป่วยไอ้เตอนะแต่วิธีเนี่ยคือถึงไม่แต่รวมเคลียร์เนี่ยฮะว่าเท่าเทียบให้มีสมัติเพียบไอ้ป่วยสมบัยนะสมบัยมามันยัยเอาเกเกมเจมาไอ้ตัวไม่ให้มีสมัติเพียบใส่ฮะบ้าให้มีสมัติเพียบใจมันยัยกับเจมาไอ้เท่ไอ้ปลาแบบให้บ้าให้อัดสมัติเพียบใจมันยัยกับเจมาไอ้จังตัวเราเธอเราใส่เด็กคว้าการนี่ยัยคว้าการบอกปลาเก้คว้าจุ่มนิ่งน่าจุ่มนิ่งทางเบาเก้นั่นเด็กคว้าเราดูจะมีสับยังไงตั้งครัวให้จีเนี่ยจ้าบันดันไอ้ไก่เลยนะจ้าไอ้สไตร์เมตเตียของเนี่ยที่กระไรทางตะบงแต่ริกุลมันไตรชวนกู้ถึงอ่ะจอมประปอนบัดดานจิตเละคณะประปอนแต่มาดองดับใบเจประมาทลิปปอเกไอได้เหมือนความตรอกรมระบบคลุนแถมเตียนูแกอังนี่ทวารสรบเปไอ้ปลาปลาเฮยตื่นนะตั้งเซอร์ดาตัวตั้งเซอร์ดานั่นก็ได้ไม่นาก็ได้บันดัดวีวอลวายนาก็ได้อันปราบหอยตื่นนะเมียนเนี่ยนามวย
បង្កើតបណ្ដាញណាជាស្អីសពបែបយ៉ាងលៀបពណ៌ទេដោយថាសារតែសម្ដីថោកទាបរបស់ពួកអស់នេះឯងដែលមានគំនិតចង់បំផ្លាញមេដឹកនាំរបស់គេចង់បំផ្លាញលោកសំរងស៊ីនឹងហើយបានគេជេរបចោត្រឡប់ទៅវិញដោយសារពួកឯងវាអត់មានគំនិតបង្រួបបង្រួមពួកឯងអត់មានគំនិតច្នៃប្រឌិតឲ្យពលរដ្ឋខ្មែរឲ្យរឹងមាំខ្មែរណាពួកឯងមានគំនិតបំបីប្របាក់ខ្មែរគេទឹកជេមរាយពួកឯងត្រឡប់ទៅវិញហើយនឹងអត់ពួកថោកទាបណាបើពួកឯងក៏មានគំនិតបំបីម៉ាក់អាណាគេជេមរាយពួកឯងទៅវិញអញឆ្ងល់នេះហ៎គេមិនអង្គុយសុកទៅអង្គុយជេរបាយអីណាដោយឯងដូចអញក៏បាត់ភាពឯងអញទៅជេរបាយពួកឯងអញនឹងចង់ចុះនរកណាហីហ៎ពួកអាថោកម៉ែក្មេងអញណាឡើយនៅផ្ទះមិញខលទូរស័ព្ទនឹងពងឡាយតាអូមកម៉ែនេះពងបួយចេញនេះពងឡាយអូខេឡាយយូរណាឡាយមកស្ទុះហើយម៉ោងហើយមកដល់ហងនឹងមកចូលមើលហ្នឹងហើយអូខេមកចូលទៅអូខេចាំមកនេះហ្នឹងហើយចូលមើលសូហ្វីពេជ្រហ្នឹងសូហ្វីខៃហ្នឹងឯងឡាយមិញសូហ្វីខៃហ្នឹងសូហ្វីខៃអូខេចូលមកសាមមកចឹងចាចូលហ្នឹងហើយបកសង្គ្រោះជាតិខ្លាំងដោយសារលោកសំរងស៊ីទោះជានៅគណៈបកភ្លើងទៀនអញ្ចឹងហើយហ្នឹងហើយព្រោះថោកនឹងបានគេជេរម្លាយមកចិត្តទេតែដល់គេជេរម្លាយស្អាគេនឹងជេរបើវាកុំនិយាយបំភ្លេចការពិតបើវាកុំនិយាយលៀបពណ៌ណាហើយបើវាកុំនិយាយវាយប្រហារមេទាំងរំគេអាគេជេរចោលវាហ្នឹងហើយទៅសុកទៅអង្គុយជេរវានោះទៅខ្ញុំចដើមរបស់ខ្ញុំកុំស្ដាប់កុំលឺទៅខ្ញុំទៅជេរវាតែខ្ញុំស្ដាប់លឺទៅនិយាយខ្ញុំដាក់ប្រើអញ្ចឹងទៅខ្ញុំទុកទៅឯងខ្ញុំយ៉ាអាថោកនេះនៅម៉ៃក្មេងខលមកមិញដែលសមាជិកបកប្រឆាំងភាគីលោកសំរងស៊ីមួយចំនួនបានចេញពីប្រហារទៅលើអតីតមេដឹកនាំរបស់ខ្លួនថាបានប្រើអំពើទុច្ចរិតជាច្រើនដូចជាការរៀបចំបណ្ដាញអតីតគណៈបកសង្គ្រោះជាតិដកខ្លួនចេញវាយប្រហារហ្នឹងគឺមានក្តិតអត់កម្របនឹងឯងគឺនេះវាយកខ្លះមានក្តិតអត់កម្របនេះវាមិនមែនចេញមកវាយប្រហារណារីគុណដើម្បីស្ថាបនាគឺវាវាយប្រហារកំតិចឃើញវាយកលេសឲ្យចេញមកកញ្ញេឃើញគឺយកលេសចេញមកអត់ណាចេញមកថារឿងក្តិតអត់កម្របអតីតចេញមកវាយប្រហាររីគុណទេមានក្តិតអត់កម្របហ្នឹងវាមិនមែនរីគុណដើម្បីស្ថាបនាទេបងប្អូនមានថោកទាបនេះវាជេរថ្នាក់ដឹកនាំសង្គ្រោះជាតិច្រើនណាស់តាំងពីលើដល់ក្រោមរាប់ឆ្នាំហើយវាហៅគេសិតអានេះសិតអានោះអានេះពុកអលួយពុកអីទាំងអស់សង្គ្រោះជាតិអត់មានបានលុយពីណាមកពុករលួយទេខ្ញុំជម្រាបម្ដងទៀតគ្មានសង្គ្រោះជាតិអត់មានបានលុយមកពីណាពុករលួយទេលុយដែលសង្គ្រោះជាតិសប្តាហ៍ថ្ងៃសមាជិកសង្គ្រោះជាតិចូលគ្នាចេញរាល់ខែឬក៏ពេលស្អីគេហៅគេរៃអង្គាសពីអ្នកដែលគ្រប់គ្រងសង្គ្រោះជាតិពីអ្នកដែលស្រឡាញ់ប្រជាធិបតេយ្យគឺយកទៅជួយអ្នកដែលនៅក្នុងប្រទេសថៃខ្ញុំនិយាយជារឿយខ្ញុំនិយាយជារឿយណាខ្ញុំក៏និយាយម្ដងទៀតណាបងប្អូនមីក្តិតអត់កម្របដោយសារការចំណែងឈ្នានេះវាគេយកលុយទៅជួយវាដឹកសង្ក្រោមហ្នឹងមានការថ្នាក់ក្រោមហ្នឹងលើខ្វះបន្តិចបន្តួចចំណែងគ្នានេះវាចេញមកសិតគេនឹងពុករលួយគ្មានអាណាមួយមានលុយទៅពុករលួយទេមេដឹកនាំសង្គ្រោះជាតិគឺគាត់សិតចំណាយលុយខ្លួនឯងទាំងអស់ណាមួយខែមិនចេះតិចទេអញ្ចឹងទេមីថៅមីឈួតនឹងមីឈួតនឹងបយូហ្នឹងគឺវាបំភ្លេចការពិតអ្នកដែលវាវាយប្រហាររាល់ថ្ងៃនេះហ្នឹងដូចជាបងថៅវរិនណាដូចជាគៀកឹមលីដូចជាបងសៅរ៉ាស៊ីណាដែលគាត់នៅយូហ្សេឡង់ទាំងអស់ហ្នឹងគឺសិតតែគាត់មានប្រាក់ខែមានចំណូលមានអ្វីទាំងអស់គាត់អត់មានត្រូវការលុយកប៉ិចកប៉ុកប៉ុណ្ណឹងទេគឺមានតែចំណាយថែមណាគឺគាត់មានតែចំណាយថែមហើយលុយទាំងអស់នោះឲ្យបញ្ជូនទៅនៅប្រទេសថៃដើម្បីជួយអ្នកដែលជាសមាជិករត់ចេញមកដល់ខ្ញុំបាននិយាយជារឿយអញ្ចឹងគឺអញ្ចឹងហ្នឹងហើយអាទាំងអស់នោះគឺគាត់អត់មានអាចពុករលួយទៅណាទេសំបីតែលុយ9វិជ្ជការសំបីកាលណាក៏ដោយទោះជាហ្នឹងហើយទោះជាលុយបានមកតិចក្តីច្រើនក្តីគឺប្រមូលយ៉ាងណាក៏ឲ្យគឺទៅជួយពួកគាត់ទាំងអស់អត់មានពុករលួយទេហើយពួកគាត់ទាំងអស់ដែលវាជេរបចោសប្បាយយ៉ាងគឺសិតតែគាត់ធ្វើការជាមួយលោកប្រធានសំរងស៊ីតាំងពី20ឆ្នាំជាងហើយណាតាំងពីយូរយារណាស់មកហើយដែលគេគ្រប់គ្រងក្រាញ់នានាជួយគណៈបកសង្គ្រោះជាតិធ្វើការជាមួយលោកប្រធានយូរឆ្នាំមកហើយ
cho hai ấy ban bị thao tiếp bị cắt cầm rốc vì vay và hạt chị ở chỗ mua là hai là vay bằng ổn mẹ đôi xa ta lui cái bọc tích ở lui thế hay lui để cái thao bọc lui nó cứ cái lui để bỏ bán cứ cái chui cái ba viên đây cứ vì chui cái ba viên đấy bị thao tiếp bên tụi một bao bị cro là hai cái chui cái ba viên á ta lỡ đôi xa tay bom ôn dương chưa tam ca bọc ra là bao viên tại vì trên mà uất ăn ta chỉ là sai hai chim môi chui đi pi rồi bay rồi đi pi rồi bay rồi buôn rồi pram rồi phải mà rồi thưa ở viên nó miên ẩm nuốt cuột nương tật lối có viên miên ẩm nuốt khuôn anh trên màu vay và hai miên ngon nó anh đôi xa tay rương bọc cái bọc tu tay cho bạn này anh nó rừng chỉ cặp đó bà sân chỉ nhầm gì cặp đó xong ơn chắc banh qua cả đá ngày trong rửa lấy nó điện tuồng bạc ngày anh ấy cứ chia rừng bật ở đây được nhầm gì mi đặt ăn cầm rộp cứ vì chia mà nuốt đây là mưa cún cứ chia mà nuốt đó đại miên sạch chết miên chết xong bay tại bản tích chia mà nuốt gọt đi nè đại vì chê phải cháu sạch ngày nè cứ bộ qua tầng hai chầm này lôi từ chui cái ba viên này nè thằng nó có nhom miên bị mốt mắc nhưng mà toàn ban chui không cần nạp lại sống chết có bàn tay nhom chui từ khăn nơi bàn tay thái nè ở miên không cần nạp lại đây nơi cài cần nạp bàn tay phụ dương chui nè hay nhom chắc hay băng nhom chắc bạc bong ôn tại bên nào bong ôn từ mưa viên thưa ai mình đang bị cuột đang bị du cao phải chưa thưa bị tranh chê phải cho cần bạc cần nạp bạn đang cứ tha bẩm bay cần nạp bạn tê không chăng bàn tay bong ôn nơi tạo trượt chồng mi thao tiếp đó nè bị bữa này lại chui lui đi bị cao nó mất à cần nạp bị xì bị nơi bị cao tôi chỉ cao rộp ăn này cao vì màได้ยกข้อยกชัวตั้งใจขนาดสิปะสิบีมาช่วยวีแต่อะไรที่ปันใต้มีอันเนี้ยในประกาศปันใต้บอมโอนในใต้บันเชื่อวีบ่าววีจังช่วยขนาดปลาสองจิตนะเรื่องกระติกตัวอะไรคือวีสงอมบัดมอได้นะไล่เจ๊พลิกมือใหม่กันCho bạn cho bạn cái đã tức quýt cho bạn cho bạn chăm plét bravo bạn rồi mày chẳng nhâm tam phát triển gì mới phải bạn đang dương tranh clip với ta nhưng mà coi snap à tăng sao là đan có lưu số tầm đấy biết mày tới đó này muốn chơi bom thôi hỏi là cái chỗ là anh chụp giáp men chụp gì vậy nó ngập bom bồn chẳng muốn mày có miền là vậy miền rừng trăng dê đâu bạn ta phải làm play không hả bạn ta làm play rồi thì tiếc bạn ta mới vẽ like của dương sẽ long chỉ môi đang bill xiêm á bạn ta mới vẽ thằng mà ok nó khơi nhận chấp khơi bong đi của lá quạt miền video muối để quạt chạ sầm lên hôn sai nè chạ sầm lên hôn sai dưới âm pi cá chlo này covid đã bùng buồn cái này mấy bạn khi bong đi cái lá chạ ấy trong mấy đứa nhầm ghê riêng à của tăng sao rồi đa nó tham chút cao sân tạ của này tụi bay cao sân tăng sao đa mà tôi tăng sao rồi đa chụp ai chả tăng cao sân nhưng mà tập ai lắm mình dạ mày đang tại trôi hơi mình không đi chạm mà hỏi tê chay mình muốn nâng ở mày thì chào nó đôi vậy ơi nên chay mũi nó được trôi gặp ok nhưng mà mày start đi tập bay mình nó đi hay start hay trăm tam nè ខ្មែរនៅក្រៅស្រុកអះអាងថាលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនៅក្រៅប្រទេសមិនមែនជាជនដ៏អង់អាចនិងមិនអាចតំណាងភាពយុត្តិធម៌បាននោះឡើយប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកម៉ែនណាតបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី8ខែមិនិនានេះថាថ្ងៃណាមួយគេនឹងស្គាល់ច្បាស់អំពីក្រុមមេដឹកនាំបកប្រឆាំងជាបុគ្គលកំសាបុគ្គលអាត្មានិយមឬជាអ្នកធ្វើនយោបាយបែប live show ឬក៏ជាមេកំណត់ជេរប្រមាថលៀបពណ៌ប៉ុណ្ណោះមិនមែនជាក្រុមតំណាងឲ្យភាពស្អាតស្អំនោះទេលោកអះអាងថាអ្នកធ្លាប់គ្រប់គ្រងក្រុមប្រឆាំងនៅក្រៅប្រទេសខ្លះដែលធ្លាប់ធ្លាក់ខ្លួនជ្រុលនិយមជេរប្រមាថលៀបពណ៌ទៅលើអ្នកដទៃទេទៀនអំពីកំហុសយុទ្ធសាស្ត្រនៃក្រុមរបស់លោកសំរងស៊ីក៏ផ្ញើសារមកសុំទោសក្រុមបញ្ញវន្តខ្មែរនៅក្រៅស្រុកដោយបានសារភាពថាពួកគាត់ពិតជាបានជេរប្រមាថនិងលៀបពណ៌មកលើក្រុមអ្នកតស៊ូមតិទាំងអស់នោះប្រកាសមែនលោកបញ្ជាក់ថាអ្នកគ្រប់គ្រងខ្លះទៀតបានដកខ្លួនម្ដងហើយពីសកម្មជនគ្រប់គ្រងកម្មមុខនិងបានចេញទៅ
វាយបកតបតទៅនឹងអតីតក្រុមមេដឹកនាំរបស់ខ្លួនថាបានប្រើមធ្យោបាយទុច្ចរិតនានាតាមរយៈការផ្ដល់លុយកាក់បន្តិចបន្តួចជាថ្នូរទៅនឹងការរៀបចំប្រព័ន្ធបណ្ដាញជាលក្ខណៈប្រព័ន្ធតែម្ដងដើម្បីជេរប្រមាថលាបពណ៌គេឯងដែលមិនគាំទ្រក្រុមរបស់ខ្លួនថែមទៀតនោះការអាងនេះធ្វើឡើងស្របពេលដែលសមាជិកបកប្រឆាំងភាគីលោកសំរងស៊ីមួយចំនួនបានចេញពីប្រហារទៅលើអតីតមេដឹកនាំរបស់ខ្លួនថាបានប្រើអំពើទុច្ចរិតជាច្រើនដូចជាការរៀបចំបណ្ដាញដើម្បីជេរប្រមាថឬលាបពណ៌ទៅលើក្រុមឬបុគ្គលណាដែលបកអាក្រាតល្បិចរបស់ពួកគេកាលពីចុងឆ្នាំ2020កន្លងទៅចាប់ពីផែនការយុទ្ធសាស្ត្រមាតុភូមិនិវត្តន៍របស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិភាគីលោកសំរងស៊ីបរាជ័យជាបន្តបន្ទាប់មកចលនាសង្គ្រោះជាតិចលនាយុវជនសង្គ្រោះជាតិប្រចាំនៅប្រទេសកូរ៉េខាងត្បូងតែរិះគន់មន្ត្រីជាន់ខ្ពស់ទាំងអស់នោះយ៉ាងធ្ងន់ធ្ងរថាបានប្រើយុទ្ធសាស្ត្រខុសជាពិសេសពួកគេបានតេស្តសកម្មភាពជេរប្រមាថលើបណ្ដាញសង្គម Facebook នានាថាអ្នកទាំងអស់នោះសុទ្ធសឹងតែជាក្រុមឆ្កែកាចតែរងចាំលាបពណ៌អ្នកដែលរិះគន់ពួកគេតែប៉ុណ្ណោះប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងប្រធានក្រុមប្រឹក្សាវិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកម៉ែនណាតបានប្រាប់សារព័ត៌មាននៅ Cambodia Daily បន្ថែមនៅថ្ងៃនេះថាអ្នកដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិតាមបណ្ដាប្រទេសមួយចំនួនដូចជានៅប្រទេសកាណាដានិងនៅប្រទេសកម្ពុជាតែងត្អូញត្អែប្រាប់លោកថាជំនួយដែលអ្នកនៅក្រៅស្រុករៃអង្គាសជួយជនរងគ្រោះនៅក្នុងស្រុកមិនដែលបានមកដល់ដៃរបស់ពួកគេទេប៉ុន្តែដល់ត្រឹមតែបកពួកខាងលើតែប៉ុណ្ណោះលោកអំពីវនីវឲ្យថ្នាក់ដឹកនាំបកប្រឆាំងគួររៀបចំរចនាសម្ព័ន្ធរបស់ខ្លួនឡើងវិញដើម្បីពង្រឹងគុណភាពដឹកនាំបន្តទៀតជៀសវាងបណ្ដោយឲ្យរាជអំពើអគុណធម៌បែបនេះកាន់តែធំទៅមិនអូខេហ្នឹងហើយអញ្ចឹងម៉ែសូមចាប់ផ្ដើមតែម្ដងតកតងនឹងអ្វីដែលសារព័ត៌មានរបស់ Cambodia Daily ដែលនិយាយហ្នឹងជាបឋមគណៈសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់អង្គជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកជាពិសេសគឺសូមជម្រាបសួរបងប្អូនដែលកំពុងតាមដានស្ដាប់យើងទាំងពីរនាក់នៅក្នុងឱកាសនេះចាតកតងនឹងសារព័ត៌មាន Cambodia Daily គាត់ថាលោកម្នាក់មិនដឹងជាគាត់ឈ្មោះអីទេគាត់មានរឿងមានវ័យចំណាស់ណាយើងឃើញថាគាត់តែងចេញមកនិយាយព័ត៌មានអត់សូវមានបញ្ហាប្រហែលទេប៉ុន្តែយើងក៏សម្គាល់ឃើញភាគច្រើននៃការចេញមកនិយាយព័ត៌មានមានចរិតញុះញង់លាបពណ៌បំបែកបំបាក់ទឹកចិត្តគឺតាំងសារដាតែម្ដងហ្នឹងហើយយើងដឹងហើយអ្នកសពថ្ងៃអ្នកណាគេដែលកំពុងបំផ្លិចបំផ្លាញប្រទេសជាតិកំពុងធ្វើឲ្យប្រជាពលរដ្ឋខ្មែរជួបនៅហានិភ័យនៃការនិរាព្រាត់ប្រាសក្រុមគ្រួសារវេទនាអត់ផ្ទះសម្បែងនៅមានបំណុលធនាគារប្រឈមគ្រប់បញ្ហាក្នុងជីវិតនៃការរស់នៅរស់ស្មើស្លាប់ភាសាខ្មែរគេហៅមួយទៀតគេថាស្លាប់ទាំងបើកភ្នែកស្លាប់ទាំងនៅមានជីវិតសប្តាហ៍ថ្ងៃនេះជីវិតប្រជាពលរដ្ឋខ្មែរតើជាណាគឺហ៊ុនសែនអញ្ចឹងបងប្អូនងាកត្រឡប់មកវិញយើងត្រូវគិតថាហេតុអីហ៊ុនសែនជាអ្នកដែលកំពុងធ្វើបាបប្រជាពលរដ្ឋនាំប្រទេសឈានទៅរកភាពវិនាសអន្តរាយបែរជាក្រុមរបស់ Cambodia Daily ជាពិសេសគឺតាំងសារដាហើយនឹងក្រុមបញ្ញវន្តខួស្រាលបែរជាអត់ដែរនិយាយណាអត់ដែរនិយាយខ្វល់ខ្វាយទៅជាមួយអ្នកដែលកំពុងបំផ្លាញជាតិទេបែរជាមកប្រើគ្រប់យុទ្ធសាស្ត្រប្រើគ្រប់វិធីដើម្បីប្រឆាំងតបតជាមួយនឹងគណៈបកសង្គ្រោះជាតិបងប្អូនឥឡូវយើងគិតទាំងអស់គ្នាយើងចូលរួមគិតទាំងអស់គ្នាអ្នកដែលបំផ្លាញជាតិអ្នកដែលធ្វើឲ្យប្រជាពលរដ្ឋវេទនាអ្នកដែលកំពុងបង្កើតភ្លៀងកាត់ព្យុះហ៊ុនសែនចុះហេតុអីគេមិននាំគ្នាធ្វើមិនទៅអុសកជនផ្ដាច់ការអក្រិតជនហ៊ុនសែនយកមកកាត់ទោសសិនបែរជាគេនាំគ្នាមកវាយប្រហារអ្នកដែលកំពុងតែតស៊ូយ៉ាងក្រាញននាលក្នុងការជួយស្រោចស្រង់ប្រទេសជាតិដែលកំពុងទទួលនៅការរំលោភបំពានគ្រប់រូបភាពសម្រាប់នៅលទ្ធិប្រជាធិបតេយ្យរំលោភសិទ្ធិមនុស្សចង់ហេតុអីពួកនឹងអត់មានមើលឃើញបើសិនជាឈ្នះសំរងស៊ីតែបានអីខ្ញុំសួរចេះទៅវិញតាំងសារដាបើសិនជាក្បាលពួកនេះឯងក្នុងនោះមានក្រុមក្រុមបញ្ញវន្តបលាំងកាសណាក្រុមបញ្ញវន្តគ្រូស្រាលណាម៉ែនណាត់នេះខ្ញុំប្រាប់បងប្អូនកុំថាឡើយការរស់នៅសប្តាហ៍ថ្ងៃនេះគឺជាជនគឺថាឆ្កែកំបែងក្បាលអត់មានការងារធ្វើទេស៊ីលុយរត់សមត្ថភាពកុំថាឡើយចិញ្ចឹមគ្រួសារចិញ្ចឹមប្រពន្ធកូនបង្កើតកូនមកអត់មានការទទួលខុសត្រូវសំបីតែចិញ្ចឹមខ្លួនឯងហ្នឹងចិញ្ចឹមមិនរស់ផងថ្ងៃណាដាច់បាយខ្លាំងប្រពន្ធទៅធ្វើការបាត់ណាទឹកណក់ក៏អាវមកប្រវត្តិ
សភៅមកកតាបហ្នឹងតែដេកវត្តមកទឹកសំបាយវត្តស៊ីចាស់ហេតុអីណាវាកំពុងវេទនានៅស្រុកគេដោយសារហ៊ុនសែនហេតុអីក៏មិនតតាំងទៅបុគ្គលដែលកំពុងបំផ្លាញជាតិបែរជាប្រើគ្រប់វិធីដើម្បីតែផ្ចាញ់ផ្ចាល់ប្រយុទ្ធប្រឆាំងជាមួយអ្នកដែលកំពុងចូលរួមជួយសង្គមជាតិខ្ញុំសួរអញ្ចឹងត្រឡប់ទៅវិញតើហ៊ុនណាម៉ែនណាតហ្នឹងជានរណាប្រកាសគឺជាឆ្កែកំបៅក្បាលមួយក្បាលដែលតាំងខ្លួនឯងជាបញ្ញវន្តតាំងខ្លួនឯងជាអ្នកចេះដឹងប៉ុន្តែប្រភេទអាបញ្ញវន្តខួស្រាលអាបញ្ញវន្តប្រៀបដូចជាសត្វបលាំងកាសអត់មានសមត្ថភាពអីនឹងត្រឹមតែគ្រួសារតូចមួយណាម៉ែនណាតអត់មានធ្វើអីកើតផងហ្នឹងតម្រាំគិតរឿងប្រទេសជាតិហេតុអីក៏ចេញមកតតាំងជាមួយអ្នកប្រជាធិបតេយ្យដូចគ្នាសួរចេះអ្នកដែលកំពុងតែធ្វើឲ្យប្រទេសជាតិរងគឺថាប្រឈមនឹងភាពវិនាសហ៊ុនសែនពួកគេប្រើគ្រប់វិធីណាវាយបំបែកបំបាក់ទឹកចិត្តមិនថាអ្នកគ្រប់គ្រងឬក៏ថ្នាក់ដឹកនាំឬក៏សមាជិករបស់គណៈបកសង្គ្រោះជាតិប៉ុន្តែរាល់ការវាយប្រហាររាល់ការគឺចេញមកតតាំងខ្លាំងប៉ុណ្ណាក៏ដោយយើងឃើញសង្គ្រោះជាតិនៅតែរឹងមាំសង្គ្រោះជាតិនៅតែមានសកម្មភាពការទូតយ៉ាងសកម្មជាមួយនឹងឆាកអន្តរជាតិត្រាក្រុមឆ្កែអង្គស៊ីប្រមាណក្បាលនេះមានសមត្ថភាពអីបានត្រឹមតែចេញមកព្រោះវ៉ៅវាយហើយវាយទៀតវាយហើយវាយទៀតអានេះហើយយុទ្ធសាស្ត្រឆ្កែដែលហ៊ុនសែនប្រឡែងចេញមកក្រៅឲ្យមកវាយប្រហារវាយបំបែកអ្នកលទ្ធិប្រជាធិបតេយ្យជាពិសេសគឺសង្គ្រោះជាតិត្រឹមត្រូវអ្នកតស៊ូកូនបំបែកខ្មែរលែងបានហើយណាហើយគេស្គាល់កញ្ចៅវាច្បាស់គេស្គាល់កញ្ចៅវាច្បាស់ណាស់អាម៉ែនណាតតាំងសារដា Cambodia Daily គឺជាសាខារបស់សារព័ត៌មាន Press News ណាPress ពោះហ្នឹងខ្ញុំហៅថាសារព័ត៌មាន Press ពោះហ្នឹងជាសារព័ត៌មានបណ្ដាញនៃការផលិតព័ត៌មានคล้ายលាបពណ៌ញុះញង់បំភ្លៃការពិតដែលឃើញសារព័ត៌មានរបស់តាំងសារដាហ៊ានយកការពិតនៅក្នុងសង្គមខ្មែរមកនិយាយអត់ដែរទេរាល់ពេលណាវាហៅវាគ្មិនឡើងមកភាកច្រើននិយាយតែពីរឿងអូសង្គ្រោះជាតិចេះសង្គ្រោះជាតិចុះនិយាយបំបាក់ទឹកចិត្តប្រហែលឆ្នាំហើយដែលវាព្យាយាមបំបាក់ទឹកចិត្តសង្គ្រោះជាតិណាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិសកម្មជនសមាជិកថ្នាក់ដឹកនាំរបស់សង្គ្រោះជាតិប៉ុន្តែសង្គ្រោះជាតិនៅតែមានភាពរឹងមាំនៅតែមានសកម្មភាពនៅក្នុងឆាកអន្តរជាតិក្បាលវាប្រហែលក្បាលមានអ្នកណាទទួលស្គាល់សូម្បីតែប្រជាពលរដ្ឋក៏ស្គាល់កញ្ចៅវាច្បាស់ដែរអញ្ចឹងវាអត់ចម្លែកទេសម្រាប់ខ្ញុំណាវាអត់ចម្លែកទេសម្រាប់ខ្ញុំទុកឲ្យពួកអាថោកទៀតនឹងវាបន្តថោកតទៅទៀតចោះព្រោះវាមិនមែនជាគោលដៅពួកយើងទេគោលដៅរបស់ពួកយើងគឺហ៊ុនសែនដែលកំពុងតែបំផ្លិចបំផ្លាញប្រទេសជាតិកំពុងតែត្រៀមសម្លាប់ខ្មែរបំផុតពូជយើងត្រូវតែប្រកាន់គោលដៅយើងឆ្ពោះទៅមុខព្រោះវាធ្វើអញ្ចឹងដោយសារវាស៊ីលុយគេវាជាឆ្កែអង្គស៊ីរបស់សេប៉ែវាត្រូវតែបំពេញផែនការឲ្យគេវាត្រូវធ្វើការឲ្យគេតែយើងមានគោលដៅមួយច្បាស់លាស់គោលដៅយើងគឺយកអុសកអក្រិតជនហ៊ុនសែនទម្លាក់ចូលមកក្រោមយើងមិនបាច់ខ្វល់ទេជាមួយពួកអដេរឆាននោះហើយនិយាយឡាសាគេលៀបពណ៌វាតើរាល់ពេលឡើងសម្ភាសនៅឯ Cambodia Daily ជាមួយតាំងសារដានោះខ្លួនឯងហ្នឹងឯងគួរលៀបពណ៌គេសត្វតានេះចេះអានោះចុះអានេះបើអស់ការគ្រប់គ្រងអស់ការធុញទ្រាន់អស់លុយចេះលុយចុះដេញតាមសួរលុយហ៊ុនសែនណាយកលុយជាតិយកសម្បត្តិបំផ្លិចបំផ្លាញសម្បត្តិជាតិកាប់ព្រីជើងលក់តែក្បាលពួកឯងមានឯងនិយាយហ៎សួរចេះខ្លួនឯងអង្គុយជជែកគ្នា3 4នាក់កំពុងតែលៀបពណ៌ញុះញង់អ្នកលទ្ធិប្រជាធិបតេយ្យអ្នកដែលកំពុងខំប្រឹងតស៊ូឬបំរាស់ដើម្បីទាមទារនៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដជូនប្រជាពលរដ្ឋនិងប្រទេសជាតិយីពួកអាគំរូអស់នេះតើវាចង់បានអីវាឥឡូវបើសិនឈ្នះសំរងស៊ីបានស្អីសួរពួកអាឆ្កែគេស៊ីអស់ឯងពិសេសគឺអាម៉ែនណាអាសត្វបលាំងចង់ធ្វើប្រជាយួនមិននិយាយថាអាម៉ែនណានឹងកុំថាឡើយណាជីវិតវារស់នៅសប្តាហ៍ថ្ងៃហ្នឹងវារស់នៅមិនដែលប្រសើរ
កុំថាឡើយប្រៀបដូចកផ្លោកដូចចកគ្មានគោលដៅផ្ទះគ្មាននៅត្រូវប្រពន្ធដេញក្បាលចេញពីផ្ទះពេលជាពេលចាប់ពេលណាដាច់ខ្លាំងមែនតើឲ្យកញ្ចប់សភើកញ្ចប់ហ្នឹងទៅវត្តទៅដេកស៊ីមួយអាទិត្យទៅអានេះថោកមែនតើរួចមកអាសណ្ដានថោកមានឈ្មោះជាបញ្ញវន្តទៀតឯងតែបញ្ញវន្តខួរថោកណាអាបលាំងកាសយូរទៅវត្តទៅប្រពន្ធគេទ្រាំលេងបានគឺធាក់ខ្លាំងស្បែកជើងឲ្យចេញក្រៅផ្ទះទៅវាដេកទៅស៊ីដេកគេធ្វើអីដល់ពេលដល់ខែទៅក៏ដាក់ពាក្យសុំលុយរត់ទៅអញ្ចឹងបានហើយខ្ញុំអត់ចាប់អារម្មណ៍ឯជាមួយពួកវាហ្នឹងឥឡូវខ្ញុំទៅបានលើព័ត៌មានថ្មីភីហើយមានឃើញបងនេះកន្លះឡើងនិយាយតាក់ទងនឹងរឿងសម្ដីហ៊ុនសែនបែកធ្លាយហ៎បែកធ្លាយថាគឹមសខាយូរអីហ្នឹងហីមែនទេទឹមថ្មីហ៊ុនសែនថាចេះឥឡូវហ្នឹងនៅលើពិភពលោកនេះណាការរាតត្បាតនៃ COVID-19 ហ៊ុនសែនបានយក COVID-19 ធ្វើជាជំនួយណាពីដំណាក់កាលមួយទៅដំណាក់កាលមួយដំបូងណាប្រើគ្រប់វិធីធ្វើម៉េចបង្កើតច្បាប់គៀបលុយឲ្យពួកអង្គការធំហ្នឹងបរិច្ចាគបន្ទាប់ពីបរិច្ចាគហើយបានលុយប៉ុន្មានជិត100លានដែលលុយប្រមូលបានពីអង្គការធំណាអង្គការមានលុយហ្នឹងក្រោយមកទៀតចូលដល់ដំណាក់កាលទី2គៀបមន្ត្រីរាជការកាត់ប្រាក់ខែគាត់យកអត់មានលុយបង់កាត់ប្រាក់ខែគឺថាហ៊ុនសែនកំពុងតែសប្បាយនឹងយក COVID-19 ធ្វើជាជំនួយវ៉ាក់សាំងស៊ីនូហ្វាមឬក៏វ៉ាក់សាំងមកពីអង់គ្លេសគេជំនួយមកទៅទេអត់មានបង់លុយ1រៀលទេតែហ៊ុនសែនយកទៅចាក់ឲ្យពលរដ្ឋខ្មែរដោយបង់លុយម្នាក់$30នៅពេលដែលអ្នកកសែតចិនចេញមកសរសេរនោះខឹងអ្នកកសែតចិននិយាយការពិតដេញទៅស្រុកវិញហើយឥឡូវហ្នឹងហ៊ុនសែនបានបង្កើតច្បាប់មួយច្បាប់ព្យួរកខ្មែរដើម្បីគៀបយកលុយមានទេក្នុងពិភពលោកនេះរដ្ឋាភិបាលបង្កើតច្បាប់កូវីដដើម្បីសម្លាប់ពលរដ្ឋខ្លួនឯងបង្កើតច្បាប់សម្លាប់ពលរដ្ឋខ្លួនឯងមកអស់ចិត្តឥឡូវនេះហ៊ុនសែនចាប់ផ្ដើមប្រើយុទ្ធសាស្ត្របង្កើតទីមិនបច្ឆាមិនមច្ឆាណាបច្ឆាទីបច្ឆាសម្រាប់ដុតខ្មៅខ្មែរតើមានមេដឹកនាំណាមានបេះដូងមានចិត្តមានខួរក្បាលជាអប្រតិជនសាហាវដល់កម្រិតហ្នឹងណាដល់កម្រិតហ្នឹងមេដឹកនាំក្នុងពិភពលោកនេះគេកំពុងតែរកគ្រប់វិធីរកគ្រប់យុទ្ធសាស្ត្រធ្វើមិនទប់ស្កាត់ដើម្បីកាត់បន្ថយនៃការឆ្លងរាលដាលគេរកគ្រប់វិធីដើម្បីជួយសម្រួលដល់ពលរដ្ឋគេឲ្យរស់នៅកិច្ចឲ្យផុតពីការឆ្លងកិច្ចឲ្យផុតនៃការស្លាប់តែអាមេដឹកនាំខ្មែរចៅម៉ាស៊ីនហ៊ុនសែនបែរជាវាកំពុងតែគិតគូរធ្វើប្រឆាដើម្បីដុតខ្មែរថោកទាបហ្មងហ៊ុនសែនមានគោលបំណងសម្លាប់ខ្មែរដុតចោលរួចហើយប្រគល់ដីឲ្យយួនហើយនឹងចិនគេខំទប់ស្កាត់គេរកវិធីទប់ស្កាត់វាបែរជារកគ្រប់យុទ្ធសាស្ត្រដើម្បីប្រមូលយកលុយដែលមាននោះយកទៅធ្វើប្រឆាយកលុយហ្នឹងមកជួយពលរដ្ឋខ្មែរឥឡូវកាត់បន្ថយនៃមន្ត្រីរាជការដោយសារតែតាក់ទងនឹង COVID-19 ដើម្បីកុំឲ្យគេដឹងកញ្ចៅថោករបស់វាណាដើម្បីកុំឲ្យគេដឹងកញ្ចៅថោករបស់វាថាវាហ្នឹងកំពុងតែទាល់ច្រកអត់មានលុយបើកប្រាក់ខែឲ្យមន្ត្រីរាជការវាប្រើយុទ្ធសាស្ត្រ COVID ដើម្បីបិទរោងចក្របន្ថយនៃមន្ត្រីរាជការមិនបាច់ទៅធ្វើការយ៉ាងណាគេលោកយាយគាត់ថាអត់ត្រូវការសង្គ្រោះទេភ្នំពេញគេបានសុកហើយបើអត់មើលដឹងថាលោកយាយបានសុកហើយឃើញហ្នឹងហើយឃើញតែក្បាលពោះលោកយាយក៏ដឹងថាលោកយាយបានសុកហើយមើលក្បាលពោះអត់ដឹងថាលោកយាយបានសុកខ្ញុំអត់ទៅដដើមលោកយាយទេនៅតែបានសុកចាស់ប៉ុន្តែខ្ញុំគិតដល់ពលរដ្ឋរាប់លានអ្នកទៀតដែលគាត់អត់បានសុកហ្នឹងហើយរឿងលោកយាយតែមកក្រុមគ្រួសារមកក្តាប់តូចខ្ញុំអត់ខ្វល់ទេប៉ុន្តែពួកយើងខ្វល់នឹងពលរដ្ឋរាប់លានតែគាត់អត់បានសុកទេគាត់ត្រូវការហូបចុកគាត់ត្រូវការធ្វើការមានប្រាក់ខែអីសពបែបយ៉ាងទាំងអស់អាហ្នឹងដែលពួកយើងនឹងគិតណាហ្នឹងហើយសេចក្តីសុខរបស់លោកយាយហ្នឹងបន្តិចទៀតហ្នឹងគឺសុខទាំងពូជគឺថាហ៊ុនសែនហ្នឹងទៅអាកកឲ្យយួនទៅអាកកទាំងពូជទៅទៀតអាក្បាលពោះរ៉ែហ្នឹងក៏វាអាក៏វាវះពោះយកអាចចេញដែរវាអត់ទុកឲ្យទេអាក្បាលពោះហ្នឹង
Nè để không prăng phật lắm nè bạn sốc á bạn sốc gì anh bạn sốc tại anh nè nâng này anh nè đọc bà post ôi sao nè bạn sốc anh anh phật sở vong có pia liệt phá sai vol tại anh đây sừng đọc tại anh sky lật một nâng anh sốc tại anh nâng này chứ đăng con tayពួកយើងអត់ទៅដណ្ដើមក្តីសុខរបស់លោកយាយទេដាក់បានតែពួកយើងទៅរំដោះនោះពលរដ្ឋខ្មែរដែលគាត់កើតទុកនោះដែលគាត់អត់មានការងារធ្វើណាដែលគេយកអំណាចមកជិះជាន់គាត់ប្លន់ដីគាត់ប្លន់ទ្រព្យសម្បត្តិរបស់គាត់អីសពតែទាំងអស់នោះគេយកអំណាចទៅកំទេចធនធានធម្មជាតិទៅលក់ទ្រព្យសម្បត្តិរបស់ខ្មែរជាទូទៅនោះអាហ្នឹងដែលពួកយើងខ្វល់ណាលោកយាយឯងបានសុកតែឯងទៅលុយចាយមកគ្រប់គ្រាន់តែឯងទៅអាហ្នឹងគេហៅថាមនុស្សអាត្មានិយមតែពួកយើងអត់មានអាត្មានិយមទេគឺយើងជាតិនិយមតែលោកយាយឯងគឺឆ្នាំងបាយនិយមដុល្លារនិយមបពុនិយមបុណ្យស័ក្តិនិយមតាបានលោកបានសុកទៅអាកូនក្មេងនេះអញ្ចឹងសុកទៅសម្ភារៈនិយមបានលុយបានសាក់បានអំណាចសពបែបចាំងគេបែកការគេបាញ់ងាប់តិចទៀតចៅយាយឯងកូនយាយឯងគេយកទៅប្រើហើយរកខាច់បែកការគេបាញ់ងាប់អានឹងបានស្រែកថាអយុត្តិធម៌ណាអញ្ចឹងអីចាំបានអញ្ចឹងអីនេះបានមិនទៅបន្តទៅចឹងកូនឯងនិយាយតិចទៅម៉ែក្មេងចង់រកសម្លេងហ៊ុនសែននិយាយតាក់ទងនឹងត្រៀមធ្វើបច្ឆាដើម្បីដុតខ្មោចខ្មែរណាម៉ែចង់រកសម្លេងនឹងតិចលឺសូបងគាត់ប្រាប់ថានៅក្នុង account ឈ្មោះសីហាបងហ៎ចង់យកសម្លេងនឹងមកចាក់ដល់ស្ដាប់គេណានៅក្នុងពិភពលោកនេះមិនថាប្រទេសណាទេដែលកំពុងមានការឆ្លងរាតត្បាតនៃ COVID-19 ណាគេមានតែនិយាយបញ្យលពលរដ្ឋខ្មែរកុំឲ្យមានការតក់ស្លុតភិតភ័យប៉ុន្តែអាមេដឹកនាំណាអក្រិតជនហ៊ុនសែននេះវាកំពុងនិយាយបំភ័យពលរដ្ឋខ្មែរណាវាកំពុងនិយាយតែពីដំបូងឡើយអ្នកណាមិនដឹងថាហ៊ុនសែនគឺវាណាដោយសារតែអាចិនវាដឹងយ៉ាងពិតប្រាកដថាអាកូវីដនេះវាមកពីចិនណាហើយវាដែលសារចង់ជួយហ៊ុនសែនគឺវាចេញមកថាហ៊ុនគណៈសង្គ្រោះជាតិអត់ស្រុកខ្មែរនេះគឺអត់មានវាយរស់ទេអត់មានឆ្លងវាយរស់ទេស្អីហ្នឹងយើងដឹងហើយណាដល់តែពេលឥឡូវហ្នឹងគេដឹងថាវាយរស់វារកប្រាក់ខែបានវារកជំនួយបានដើម្បីរកជំនួយជួយរដ្ឋាភិបាលវាព្រោះវាកំពុងតែសាកហើយរដ្ឋាភិបាលវាអត់មានលុយអញ្ចឹងទេវាត្រូវតែបង្កើតដំណើរតាមពិតអាកូវីដវាមានតាំងពីមុនមកម្លេះប៉ុន្តែវាច្រើនដល់ឥឡូវហ្នឹងគឺវាអត់ទេណាគឺវាអត់តែមានតាំងពីដំបូងម្លេះកូវីដទៅដោយសារតែវាគ្រប់គ្រងអាពួកអាចិនវាណាដោយវាចង់បិទបាំងរឿងចិនដែលកូវីដវាបង្កើតកូវីដមកពីស្រុកចិនមកអញ្ចឹងហើយបានខំជួយបិទបាំងចិនហ្នឹងឯងតែឥឡូវវាបិទបាំងអត់ជាប់ណាពិភពលោកវាឃ្លាខ្សោះបែបយ៉ាងចឹងទៅត្រូវសម្រេចចិត្តទៅបង្កើតកូវីដថែមដើម្បីធ្វើជាជំនួយហ្នឹងឯងយើងមើលឃើញតាណាប្រទេសគេទូទាំងពិភពលោកណានៅប្រទេសយើងមិនចង់ថាប្រៀបធៀបប្រទេសយើងទេប្រទេសយើងថាប្រទេសយើងក្រហើយយើងដឹងយើងយល់ថារដ្ឋាភិបាលយើងវាក្រក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយណាបើសិនជាយើងអត់មានជួយគាត់ទេគុំចម្រិតពីគាត់ថែមទៅសូម្បីតាំងពីរឿងពលរដ្ឋដែលអត់មានទីផ្សារអត់មានទាំងលក់ដូរមិនបានធ្វើការមិនបានទៅចម្រិតគាត់ឲ្យគាត់ទាបប្រាក់គាត់យកមកបង់ធនាគារគឺយើងឃើញជាហោហែមកហើយយើងឃើញជាច្រើនហើយណែឥឡូវនឹងអារឿងបង្កើតកូវីដមកដើម្បីអីដើម្បីទៅយកចំនួនពីស្រុកគេឲ្យគេជួយខំប្រឹងបំពល់កូវីដមកដោយសាររឿងពាក់ព័ន្ធនឹងរឿងនយោបាយជាដើមគឺថាមានរឿងជាច្រើនដែលហ៊ុនសែនយកកូវីដនឹងធ្វើជាឈ្នន់ទីមួយរឿងពាក់ព័ន្ធរឿងនយោបាយក៏យកហ៊ុនសែនគឺត្រូវតែបំពល់ដោយបង្កើតថាកូវីដបង្កើតកាន់តែច្រើនទីពីរដើម្បីចង់បានជំនួយពីគេក៏ហ៊ុនសែនក៏ប្រឹងជំនួយជាដើមអញ្ចឹងតែគ្រាន់តែអាកូវីដប្រហែលឆ្នាំសួរហ៊ុនសែនរកចំណូលបានប្រហែលហ៊ុនសែនរកចំណូលបានច្រើនណាគេជួយផងគៀបសង្កត់ពលរដ្ឋផងអីផងគឺលុយច្រើនទៅមែនទេហើយតែគៀបសង្កត់ពលរដ្ឋចុកលុយទៅប្រងថាទៅទិញវ៉ាក់សាំងអត់មានទិញទេឃើញទេគឺយើងឃើញជាដដែលតែឥឡូវនេះគេក្រុមហ៊ុនបង្កើតកូវីដហ្នឹងគឺដោយសារគាត់ខ្លាចអីគាត់ខ្លាចចំហាយបាតកម្មពីនៅភូមិនោះណាដែលនៅពីថៃសពបែបយ៉ាងនោះអញ្ចឹងគេត្រូវតែបង្កើតឡើងខ្លាចពលរដ្ឋយើងបះបោធ្វើបាតកម្មអាហ្នឹងគឺជារឿងធំរបស់ហ៊ុនសែនហ្នឹងឯងណាដូចនៅថៃចឹងដែរហ៊ុននៅថៃដូចជាហ៊ុននៅថៃក៏គេខំប្រឹងបង្កើតកូវីដហ្នឹងណាដើម្បីតែខ្លាចពលរដ្ឋធ្វើបាតកម្មអាហ្នឹងវាដូចគ្នាអញ្ចឹងពួកអាកុំរីផ្ដាច់ការចាតែបាយពួកនឹងទិញច្រកណាមកទេពួកអាថោកហ្នឹងស្រាប់ពួកអាកុំនេះហ្នឹងពួកវាកំពុងតែដូចម៉ែក្មេងនិយាយចឹងគេវាយកកូវីដធ្វើជាជំនួយវាប្រមូលលុយពីពលរដ្ឋវាកាត់ប្រាក់បៀវត្សរបស់មន្ត្រីរាជការ
ថាដើម្បីត្រៀមយកទៅទិញគោវ៉ាក់សាំងយកមកចាក់ឲ្យពលរដ្ឋណាចាក់ការពារឲ្យពលរដ្ឋក៏ប៉ុន្តែវាអត់បានយកលុយនេះទៅចំណាយទេវាស៊ីលុយនឹងដាច់ផឹងវាស៊ីលុយនឹងដាច់ហើយរាល់ចំនួនហើយទៅចំណាយកសាងវាបានទទួលមកពីចិនទទួលមកពីអង់គ្លេសទៅវិញតើលុយនឹងទៅណាឥឡូវនេះនៅក្នុងកលៈទេសៈមួយដែលពិភពលោកគេកំពុងតែកាត់បន្ថយនៃការឆ្លងរាលដាលហើយស្រុកខ្មែរក៏មិនមែនជាប្រទេសមួយដែលមានការស្លាប់រង្គាលដូចជាអ៊ីតាលីដូចជាអាមេរិកដូចជាអាល្លឺម៉ង់ឯនេះដែរឬសូមមនុស្សស្លាប់តែម្នាក់ចិនតើហេតុអីក៏ហ៊ុនសែនវាត្រៀមធ្វើបច្ឆាដើម្បីដុតខ្មែរហ៊ុនសែនកំពុងប្រមាថជីវិតខ្មែរណាចំណុចនេះណាបងប្អូនហ៊ុនសែនកំពុងប្រមាថជីវិតខ្មែរហ៊ុនសែនកំពុងត្រៀមលក្ខណៈសម្លាប់ខ្មែរទោះបីថាឥឡូវវាឲ្យចាក់វ៉ាក់សាំងស៊ីណូហ្វាមដល់ក្រោយមកទៀតអាវ៉ាក់អត្តពលឆ្នាំនោះវាធ្វើទុកស្លាប់គឺថាកូវីដយកទៅដុតចោលទៅទេខ្មោចខ្មែរដែលឲ្យទុកកាពេវាទុកវាយកខ្មោចខ្មែរទៅដុតទាំងអស់ចិត្តនេះសាហាវយងខ្នងណាហ៊ុនសែនកំពុងរៀបផែនការក្នុងការសម្លាប់ខ្មែរបំផុតពូជស្រុកខ្មែរមានតដល់ដំណាក់កាលនៃការឆ្លងរាលដាលដូចជាប្រទេសដទៃហើយនៅហើយអីធ្វើបច្ឆាត្រៀមដុតខ្មែរសួរចេះឥឡូវអាលុយមានប្រមាណនៅក្នុងធនាគារនោះយកលុយហ្នឹងមកជួយពលរដ្ឋនេះកាត់បន្ថយនៃការឆ្លងហើយឆ្លងបណ្ដាលមកពីអ្វីគឺការប្រមូលផ្ដុំយើងដឹងថាគូវាកំពុងឆ្លងចុះហេតុអីមិនដោយមានការប្រមូលផ្ដុំពិធីបុណ្យចូលឆ្នាំយើងអាចខានបានតើឆ្នាំនឹងយើងមិនចូលយើងអាចលើកទៅឆ្នាំក្រោយឬឆ្នាំក្រោយមួយទៀតនៅពេលដែលថាកូវីដនោះវាចាប់ផ្ដើមបាត់ទៅវិញចុះហេតុអីក៏នៅឲ្យមានពួកហ៊ុនសែនវាចង់ឲ្យជំងឺនោះឆ្លងរាលដាលដើម្បីឲ្យខ្មែរស្លាប់ไปអស់អានេះហើយយុទ្ធសាស្ត្រយួនឲ្យនឹងចិនដែលវាមានគោលបំណងសម្រាប់ខ្មែរលុយមានវាអត់យកមកដើម្បីជួយដល់ពលរដ្ឋខ្មែរទេវាបែរជាជន់កខ្មែរណាឥឡូវវាបង្កើតច្បាប់កូវីដដាក់ទោសដាក់ទណ្ឌទៅដល់ពលរដ្ឋខ្មែរតើមានអ្នកណាមួយចង់ចម្លងជំងឺកូវីដពីមួយទៅមួយអាណាគេចង់ចម្លងអាណាចង់ឈឺចង់សួរពួកអដេរឆានឯងអញ្ចឹងជួនកាលគ្នាកើតនោះគាត់នៅលឺសរខ្លួនឯងកើតកូវីដ 19 ហ្នឹងឯងបាច់តែអស់កម្លាំងអស់ដៃអស់ជើងបាក់ទឹកចិត្តដោយសារតាមពិតវាជំងឺហ្នឹងយើងអាចព្យាបាលបានយើងអាចទប់ទល់បានយើងអាចជៀសវាងបាននៅពេលណាថាកើតមិនអាចព្យាបាលបាននោះដល់លឺសូរចឹងអាទឹកចិត្តនោះបាក់ស្រត់បាត់ទៅហើយចាំបើគេចោទថាជំងឺហ្នឹងអ្នកឯងជាអ្នកប្រភពនៃការចម្លងយកទៅដាក់គុកដាក់ច្បាប់មិនទៅហើយសពថ្ងៃអ្នកដែលហ៊ុនសែនយកទៅដាក់ធ្វើចាត់តាលិស័កហ្នឹងមិនមែនមានអនាម័យមានការថែទាំត្រឹមត្រូវទេណាទោះបីអ្នកមិនឈឺក៏ឈឺដែរចង់ប្រាប់ទៅវិញអញ្ចឹងទោះបីមិនឈឺមិនមានជំងឺកូវីដក៏ឈឺនឹងការយកទៅដាក់បញ្ជ្រាបគ្នាគ្មានការថែទាំដិតដល់ហើយមិនមានអ្នកខ្លះទៅដេកនៅក្នុងមូសខំឲ្យឡើងទទួលពេញខ្លួនហើយទោះបីមិនមានក៏វាមានដែរចង់ប្រាប់អញ្ចឹងហើយយកគេទៅដាក់ចាត់តាលិស័កសោះមើលទៅមានការយាមការមានទាហានមានប៉ូលីសដូចជាដាក់គុកចឹងឯថោកទាបម៉េចហ៊ុនសែនណាកំពុងតែសម្លាប់ខ្មែរដោយប្រើយុទ្ធសាស្ត្រណាដោយប្រើយុទ្ធសាស្ត្រចម្លងជំងឺកូវីដទៅស្កាត់ទៅកុំឲ្យមានការជួបជុំពិធីមង្គលការត្រូវតែបាត់ជាកំណត់មិនឲ្យមានតែម្ដងដូចជានៅប្រទេសអាល្លឺម៉ង់នេះក្នុងមួយគ្រួសារឧទាហរណ៍មាន5នាក់អញ្ចឹងអ្នកដែលមកលេងអាចមានលើសតែម្នាក់ទេព្រោះការចេញដំណើរឬក៏ជិះឡានប៊ូសជិះអ៊ូបានជិះអីធ្វើដំណើរជួបមនុស្សច្រើនត្រូវតែពាក់ម៉ាស់ការពារចាំមើលស្រុកខ្មែរលោកឲ្យជួបជុំគ្នាអត់មានពាក់ម៉ាស់ពាក់អីការពារទេបើចឹងវាប្រឈមការឆ្លងពួកវាចង់ឲ្យឆ្លងនៅពេលដែលគេទប់ស្កាត់ខ្លាំងបំផុតបាត់ជើងយន្តហោះគ្រប់ចលហោអក្រិតជនហ៊ុនសែនបើកទូលាយមិនថាចិនដែលជាប្រភពមេរោគឲ្យចូលមកឆ្លាញ់មិនថាប្រទេសណាទេពិភពលោកនេះគេបាត់ទាំងអស់មានតែហ៊ុនសែនដែលគេហៅថាអបច្រាស់ជើងហ្នឹងណាខុសគេខុសឯងបង្ហូរមេរោគចូលក្នុងស្រុកខ្មែរសម្រាប់ខ្មែរការដែលបង្កើតទីបច្ឆាដើម្បីរងចាំដុតខ្មែរនេះណាគឺជាការប្រមាថដ៏ធ្ងន់ធ្ងរមួយក្នុងនាមអ្នកឯងជាមេដឹកនាំណាហ៊ុនសែនណាអក្រិតជនក្នុងនាមជនអ្នកឯងគឺជាមេដឹកនាំអ្នកឯងត្រូវប្រើគ្រប់យុទ្ធសាស្ត្រគ្រប់វិធីដើម្បីទប់ស្កាត់
មិនរៀបចំដើម្បីទីកន្លែងដឹកខ្មោចខ្មែរទេវាមិនមែនជាគុណធម៌ទេណាអាថោកទៀតអដេរឆានឯងកំពុងប្រមាថជីវិតខ្មែរហើយបើចង់ដល់ខ្មៅយ៉ាងហើយគាត់ខ្មៅយួនខ្មៅចិនដែលកំពុងកប់ពេញដីខ្មែរនោះគាត់ចេញអស់បើដីខ្មែរមានច្រើនណាស់សម្រាប់ធ្វើទីបច្ឆាដុតណាសូមឲ្យពលរដ្ឋខ្មែរមានផ្ទះនៅត្រឹមត្រូវកុំឲ្យគាត់ទៅហូរយំនៅពេលដែលពួកអុកញ៉ាទៅប្លន់ដីគាត់ទីកន្លែងរស់នៅមិនសមរយឥឡូវមានខ្មែរប្រមាណ100គ្រួសារដែលកំពុងទៅសង់លំនៅនៅលើភ្នូខ្មៅចិនគាត់ខ្មៅចិនដែលគាត់លើដីខ្មែរខ្មៅចិនខ្មៅយួនគាត់ចេញអស់ទៅចាយអស់បាទចង់ដល់ខ្មៅណាដេរឆានអាហ៊ុនសែនអាដេរឆានអាអុកតជនហើយកំពុងប្រមាថជីវិតខ្មែរហើយសង់ចង់សង់ទីបច្ឆាដើម្បីដុតខ្មែរឈឺចាប់បែបបងប្អូនក្នុងនាមវាជាមេដឹកនាំវាប្រមាថជីវិតខ្មែរដល់ថ្នាក់ហ្នឹងវាមានរកវិធីទប់ស្កាត់ដែរនៅពេលរាតត្បាតនៃកូវីដវាបង្ហូរប្រភពនៃមេរោគចូលទឹកដីខ្មែរ កប៉ាល់វ៉េសដាំដែលគេទប់ស្កាត់ដោយសារគេដាក់ការសង្ស័យមានជំងឺឆ្លងនៅមានកើតកូវីដ 19 គេមិនហ៊ានឲ្យចូលចតប្រទេសគេដោយសារខ្លាយរាលដាលប៉ុន្តែអាខ្លាំង7សម្ដាមនេះវាអត់ខ្វល់សំខាន់វាយកមុខយកមាត់វាឲ្យកប៉ាល់នោះចូលមកពិភពលោកគេទុកឲ្យមនុស្សងាប់ហើមនៅកប៉ាល់នោះវិញនោះហីគេបញ្ជូនគ្រូពេទ្យគេបញ្ជូនស្បៀងដើម្បីចូលទៅណាមើលថែឲ្យមានសុខភាពល្អឡើងវិញមកឲ្យចូលប៉ុន្តែអាខ្លាំងនេះវាគ្មានដឹងអីទេវាបែរជាបើកទូលាយឲ្យមេរោគចូលវាមិនមែនត្រឹមឲ្យចូលទេវាផ្គើនពលរដ្ឋទៀតវាឲ្យឡានដឹកអ្នកទេសចរដែលមានផ្ទុកកូវីដ 19 នោះគ្រប់កន្លែងផ្សព្វផ្សាយឲ្យបានទូលំទូលាយគ្រប់ទីកន្លែងតើអឃាតករនេះវាសាហាវប៉ុណ្ណាទៅតើវាសាហាវប៉ុណ្ណាទៅឥឡូវដល់ដំណាក់កាលមួយវាដឹងថាជំងឺនឹងចាប់ផ្ដើមផ្សព្វផ្សាយគ្រប់ទីកន្លែងហើយផ្សាយភាយគ្រប់ទីកន្លែងហើយបើចឹងវាត្រៀមទីបច្ឆាដើម្បីដុតវាហ៊ានចេញមកប្រមាថជីវិតខ្មែរដោយអត់មានក្រែងញញើតក្នុងនាមវាជាមេដឹកនាំបច្ចុប្បន្ននេះវាអត់មានខ្លាចទេណាថាអញហ៊ានចេញនិយាយចឹងតើប្រជាពលរដ្ឋខ្មែរទោះបីថាយ៉ាងណាក៏ដោយនៅពេលឮសូមមេដឹកនាំនិយាយចឹងតើគាត់តក់ស្លុតយ៉ាងណាទៅអ្នកណាមួយមិនខ្លាចសេចក្តីស្លាប់ទុកទីបច្ឆានឹងដុតបាក់ពួកក្រុមគ្រួសារឯងទៅណាអអក្រិតជនហ៊ុនសែនអញរកប្រាពាក្យគួសមជាមួយអឃាតករឯងវាមិនឃើញសោះដើម្បីតែបំផ្លាញខ្មែរដើម្បីបំបាក់ទឹកចិត្តអ្នកដែលស្រឡាញ់នៅលទ្ធិប្រជាធិបតេយ្យប្រើគ្រប់វិធីបំបែកបំបាក់គណៈបកសង្គ្រោះជាតិដែលជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរបង្កើតច្បាប់កាត់ទោសមេដឹកនាំណាកាត់ទោសលោកប្រធានស្ដីទីសំរងស៊ីកាត់ទោសថ្នាក់ដឹកនាំកម្ពុជារបស់សង្គ្រោះជាតិពីម្នាក់10ឆ្នាំ20ឆ្នាំទៅ25ឆ្នាំដោយមិននឹងយកទោសឲ្យយកមកនិយាយទេឬមកដេរឆានទោសចេញពីប្រហោងគូនម៉ែឯងចេញពីប្រហោងគូនឯងហ្នឹងចំណុចកន្លែងណាមួយឲ្យថាសំរងស៊ីក្បត់ជាតិអ្នកដែលក្បត់ជាតិពិតប្រាកដហើយដែលកូនខ្មែរណាឃើញមើលឃើញផ្ទាល់នឹងភ្នែកយកខេត្តខ្មែរទៅដាក់ក្នុងតំបន់ត្រីកោណនេះប្រគល់ឲ្យយួនគ្រប់គ្រងឲ្យប្រជាពលរដ្ឋយួនមកនៅពេញទឹកដីខ្មែរឲ្យប្រជាពលរដ្ឋចិនមកនៅពេញទឹកដីខ្មែរបដៅដីសម្បត្តិតាមព្រំដែនឲ្យយួនគ្រប់គ្រងអំពើថោកទាបរបស់ឯងនៅលើគោកចង់ឲ្យឯងមើលអត់ឃើញណាហើយចោតសំរងស៊ីក្បត់ជាតិព្រមតែដកបង្គោលព្រំដែនយួនដែលបោះលើទឹកដីខ្មែរកាត់ទោស25ឆ្នាំសញ្ញេ4ខែតើសញ្ញេ4ខែនឹងសំរងស៊ីកម្មដឹកនាំប្រទេសពីទៅអ្នកដែលអាចកាត់ទឹកដីឲ្យទៅជាតិសាសន៍ណាមួយលុះត្រាតែអ្នកនោះដឹកនាំប្រទេសសិនអាថោកទៀតហើយមិនឲ្យអញក្លៅមិនហើយបង្កើតច្បាប់សមបែបយ៉ាងហើយជន់ជ្រារដ្ឋធម្មនុញ្ញមិនមែនត្រឹមតែធ្វើរដ្ឋប្រហារណាសម្រាប់នៅលទ្ធិប្រជាធិបតេយ្យធ្វើរដ្ឋប្រហារធម្មនុញ្ញទៀតហើយអាថោកទៀតឯងដើរដាក់កំហុសឲ្យគេឥឡូវនេះដំណាក់កាលចុងក្រោយហើយបង្កើតទីកន្លែងទីអត្តឃាតសម្រាប់ខ្មែរទៀតត្រៀមដុតខ្មែរឯងប្រមាថជីវិតខ្មែរខ្លាំងណាស់ដេរឆានអក្រិតជនហ៊ុនសែន
anh tha chia viên sầm mờ na mình trong pra sa a mừng chụp mỗi sát thao tiếp anh tí con ta chữ cho bạn như là khăn pê anh pro một ban anh chữ nè chữ đại mà chữ vật khai trên mong bằng phê con ma nó tao có chữ chắp na tay tao có tọ sọt na tới miền tây và cha tiêm đợt rồi thời nâng cho cái ta sắp khai khmin covid sắp khai khmin là slap tên mình là cặp chia ba chia riêng ấy ấy thôi tây và cha tiêm đợt khai anh số anh tập từ bên pin hôn xanh trong đợt khmin này quan là cho long dân anh chia ba ban ta cái này ta sắp khai chia ba covid chia ấy riêng ấy ấy để tiêm bằng cái tây và cha nó mới đợt khai anh cho lại ba ban mở xanh ăn lúa chỉ tê và to chặt chết cái này anh có xả hai dung non mấy đang cái đây mình tên nào lưu xô với xa sầm lên nữa sau đó bọn đi còn lại còn bao gần qua đến phía xa sầm lên nhưng mà cái con mang giấy to tinh mai chi dương bao xa sầm lên nông tích cái lô khơi con lưu sầm lên nó hay cái đây các mình tên đó bằng cách nhưng mà ban đáp sầm lên nó ban khơi bao nhiêu không không cho tới sầm bò miền ấy có tới khơi này tách tôi tìm bò miền khơi buổi nè đại friend được không account bao nhiêu đó sao tại friend chặt ở đây tôi share bò miền áo dương đáp ở đây ở đây tại dương chỉ để share bò miền tràn năng ngày hay là cái bộ quát cho nó ban trang là từ đáp ở đây tôi chạy đầm lệ nên chẳng là bạn dương ở từ ban từ tôi cho nó rồi gặp cái bật tích ở từ mưa biển khơi dương ở đằng này nha cái đây mà con anh mà bạc mưa lại xịt lô mày bạc nọ không chặt như cái lô khơi và thằng anh chạy mũi tức ăn lột màu rồi con đem sao nha mọi đông phong có tham mai khi có chạy có nhau nó có thằng không có cái bắt ở trong tay con mưa rồi con khơi như lô mai chi rồi thì có lô chạy đó khơi mình đã ru không sai nữa nhọ ban khơi nhở bao ơnជួយផ្សាយផងចាំមុននឹងមុនចុកមិនក៏មើលសិនមកយកសិនមកខ្ញុំមើលឲ្យមានគាត់នឹងលឺសូបានេះក្លាក់ក្នុងអាឡាយមិនក៏នេះក៏ចេញមកភ្លាមទៅដល់ពេលឲ្យយើងចាប់ដើមនេះគឺលឺសូឲ្យចេញមកបណ្ដោយតាមពិតក៏មុនហ្នឹងថាមុនចេញស្ដាប់សារសំឡេងនោះសិនហើយគាត់និយាយតបន្តិចម៉ែបើទៅគេលោកឃើញនៅចៃដល់នេះក៏រឿងអីបើខ្ញុំបានដឹងសាច់រឿងនោះផងនិយាយផ្សេងទៅស្រីអូនชื่อจับมึงเป็นเราเก็บประมาณจุดนั้นไม่นานเราไม่ไปวันนั้นที่เราซื้อที่มันดังยังมันเยอะปานตัวที่มันเยอะพวกนี้บางพวกยังตามปอดเหม็นเชื่อแต่ปอดเหม็นน่ะเดี๋ยวอัดบ้านดังอัดบ้านลื้อจังจะหลายใหญ่บ้านนี่จ้ะยังมีดังคุยมือบุกนี่พลาดเถอะแต่เหมือนมุนสตาร์สตาร์บอลกลับมาตีเจเซียหายจะเอาคนจานขนาดโกจุนจิตเปลี่ยนจ้ะดักเตอร์บอลใส่วันน่าจะเอาคนจานตามปริยังวิชื่อจับในเปได้ลูโซเก็บประมาณจุดขมายจังยังชื่อจับครั้งนะครั้งเรียนยังจะขมายแบบเนี้ยนั่นมีเซนมีตึกใดแต่ยังมีเด็กนอนเท่าเทียบฮะเธอแกเธอใส่ตีประชาอะไรดอกเมาหนูเกณฑ์หนึ่งคนสร้างตีประชานั่งไงไทยมั้งนั่งให้กิเธอประทายปวดท่าซอกได้จานนะวิธาเลยนึกสุขไม่ซอกได้จานนะให้กิเตรียมตีประชาแต่ไม่ดัดเมางวดมันโควิดดับบุญจะเก่งเยอะท่าอัดเมียนงวดเต้ตาวิเธอตีประชาไอ้โดยซาวิยกอาซีโนฟาร์มันก็จะเบียดดังท่าไอ้มาคายปีคายมาเทียบหนึ่งทัวตกไอ้หนึ่งงวดเนี่ยในจะซีโนฟาร์มเอาบักสังบักจันน้อยบักจังให้วิเธอตีประชาไปบอกไปในสกไม้นั่นเกมบัตรเธอตีประชานั่นก็เก็บดักมอยบ้านแต่เอาแต่ตามจนบัตรเก็บดักอินจังเต้หน่อยเกมประจำตีประธานตีกล้องอันนั้นเก็บดักของประชาจังไงนั่นไงแต่ยังเคยเกประกาศประชาไม่ดักสับบ้านแต่เรื่องก็วิ่งเย่ไปจั่วด้วยอย่างไรยังดังไรวิ่งเย่บังไพ่ก้อนไม้เวียบังไพ่บังบัตรตึกจัดปัวรัดทำไมเตรียมกระไรบัตรไทยสายบัตรจังมันในเธอไอ้ทำไมบัตรเจียบรัดจับเอารัดไทยจับภาษาให้วิ่งเย่บังเพลย์จังนั้นจับภาษาเลยชั่วจังเนาะเย่พ่อจังเลยจับแบบที่วิ่งเย่พ่อยังติดจับไม่ได้ไปติดจับที่กระกาเปียบ้านเลยนะแต่เป็นมันกาเปียบ้านไปชอบมันหันอีกพี
ជួយបាក់សុខភាពគ្រប់គ្រងអាចនឹងស្លាប់ដោយសារវ៉ាក់សាំង Sinopharm ជាវ៉ាក់សាំងមួយមិនទាន់មានការទទួលស្គាល់ពីអង្គការសុខភាពពិភពលោកទេហើយចិនវាបញ្ជាឲ្យអាខ្វាក់នោះយកទៅចាចាមកផ្ញើស្អីមកអត់អាចមើលឃើញទេផ្ញើនៅ account នេះខ្ញុំមើលអត់ឃើញ account នេះខ្ញុំយកតែ live ទៅមើលអត់ឃើញបាទសិន Sophie Khai មើល live ទៅវាអត់ឃើញញ៉ាំតាម Sophie Khai ខ្ញុំមើលអត់ឃើញព្រោះខ្ញុំយក telephone កំពុង live តែគាត់ផ្ញើស្អីណាមកអូសង្ស័យហើយអូយកំពុង live ជួយមើលឃើញឈប់បើថាឲ្យចូលហងមាសឈប់ចូលហងមាសបើហងមាសទៅអាចឃើញម៉ែវាថោកទាបវាប្រមាថជីវិតខ្មែរខ្លាំងមែនតើទីបំផុតវាធ្វើវារៀបចំទីកន្លែងសម្រាប់ដុតខ្មោចខ្មែរងាប់ត្រូវដុតទាំងអស់ទុកតែខ្មោចយួននិងខ្មោចចិននេះឲ្យកប់បើវាថាមិនឲ្យទុកចឹងសុំឲ្យតែខ្មោចយួនខ្មោចចិនក៏អត់ឲ្យកប់ដែរអត់មានដីកប់ទេគាត់អាខ្មោចដែលថាកប់ពីដីនោះយកមកដុតឲ្យអស់អត់ត្រូវការឲ្យខ្មោចយួនខ្មោចចិនក៏ដុតដីខ្មែរឯងចង់ប្រាប់ទៅអាពីលហ៊ុនសែនអញ្ចឹងបងប្អូនណាមានសម្លេងហ៊ុនសែននិយាយតាក់ទងក្រុមបង្កើតទីប្រឆាដុតសពខ្មែរហ្នឹងឯងសូមជួយផ្ញើខ្ញុំតិចមកខ្ញុំឮសូរបងនេះកូឡាគាត់ live តែខ្ញុំរកអត់ឃើញអាសម្លេងហ្នឹងមិនខ្ញុំឮសូរភ្លាមហើយទទួលទៅសូហ្វីថាកំពុង live ខ្ញុំចូលមកភ្លាមតែម្ដងវាថោកទៀតប៉ុណ្ណាដែលវាប្រមាថជីវិតខ្មែរដូចខ្ញុំនិយាយតរ៉ែចឹងគឺមានតែរកវិធីធ្វើមិនលើកទឹកចិត្តពលរដ្ឋខ្មែរដើម្បីទប់ស្កាត់កុំឲ្យមានការជួបជុំកាត់បន្ថយនៃការឆ្លងរាលដាលបែរជាវាចេញមកបំភ្លៃបំភ័យបំបាក់ទឹកចិត្តទៅជាត្រៀមប្រឆាឲ្យដើម្បីត្រៀមទីប្រឆាឲ្យដើម្បីដុតខ្មោចខ្មែរវាប្រមាថអានេះវាប្រមាថជីវិតខ្មែរណាខ្មោចខ្មែរត្រូវដុតទាំងអស់ទឹកតែខ្មោចយួនខ្មោចចិនឬម៉ាដេរឆានហើយមិនឲ្យខ្ញុំក្តៅមិនម៉ាក់នឹងអីខ្ញុំសួរចេះបើថាយើងអត់ត្រូវការសម្លេងនឹងចេញមកលួចមកផ្លាក់វាចង់ដុតក្នុងគ្រួសារវានឹងទៅឥឡូវឮសូណៃមានពិធីករតារាយគ្នាវាប្រហែលអ្នកនោះដែលថាឮសូឆ្លងហ្នឹងចាំដុតពួកវានឹងទៅចាំដុតពួកឯងនឹងទៅណាអាអ្នកគ្រប់ត្រសេពេឈឺទាំងប្រហែលងាប់ទាំងប្រហែលយកទៅដុតទៅខ្មែរមានទំនៀមទម្លាប់ប្រពៃណីគេអាចរៀបចំដើម្បីឲ្យពលរដ្ឋចាក់វ៉ាក់សាំងបានថាមិនឲ្យពលរដ្ឋចាក់វ៉ាក់សាំងវាបំពុលថាកាត់ឆ្លងទៅណាឥឡូវវាកំពុងបំភ័យឲ្យទៅចាក់វ៉ាក់សាំងបន្ទាប់ពីចាក់វ៉ាក់សាំងឲ្យវាបំភ័យត្រៀមចាំដុតវាសាហាវយើងក្នុងយ៉ាងណាយើងក្នុងនាមយើងជាពលរដ្ឋខ្មែរទទួលយកបានទេសម្ដីថោកទាបរបស់ជនប្រជាការអកតជនហ៊ុនសែននឹងយើងទទួលយកបានទេវាកំពុងប្រមាថជីវិតពលរដ្ឋខ្មែរវាមិនមែនជាមេដឹកនាំរបស់ខ្មែរទេអកតជននេះវាជាឃាតករសម្រាប់ជីវិតខ្មែរក្តៅក្រហាយពេលត្រូវការរកខ្ញុំរកឃើញទេធម្មតាទៅយើងអត់ត្រូវការចឹងចេញមកលុតផ្លាក់ចេញមកភ្លាមលោកខ្លួនឯងចង់និយាយពីតាមហើយបើថាលឺសលេងនឹងហើយហ្នឹងហ៎បើថាដឹងតែវានឹងហើយនិយាយទៅបើយើងរកវាមិនឃើញហ៎និយាយឥឡូវនិយាយអីគាត់ទៅចង់យកមកចាក់បន្ថែមឲ្យបងប្អូនយើងស្ដាប់បន្ថែមទៀតឥឡូវខ្លួនឯងនិយាយពីពួកអាកម្ពុជាឌីលីតនទៅទៀតឈប់ខ្ជិលបានពួកអាឆ្កែស៊ីឈ្នួលអស់ហ្នឹងពួកអានរួនហ្នឹងរាល់ថ្ងៃនេះស្អីទៅធ្វើដើម្បីថាចង់មើលរស្មីសិនគីឡូរស្មីមាន
ចេះទៅឥឡូវយើងចាំចាប់ត្រឹមហ្នឹងទៅចាំចូលក្នុងទូមនសការយកសលេងចេញមកនិយាយមករញ៉ៃញ៉ៃចឹងព្រោះនេះខ្ញុំចង់ live private page ទេស្រួលសំពងជេរពួកអស់ហ្នឹងទេព្រោះអីយើងចូលជេរក្នុង page គេកុំឲ្យខូច page សុកចិត្តឲ្យខូច account ចុះ account នឹងអាចបង្កើតបានទេ page វាពិបាកបងប្អូនហ្នឹងហើយបងប្អូនជួយមានសម្លេងហ្នឹងជួយផ្ញើឲ្យផងហ្នឹងហើយដូចខ្ញុំបាននិយាយអញ្ចឹងពួកខ្ញុំអ្នកតាមដានព័ត៌មានច្រើនដល់ពេលណាខ្ញុំអត់ដឹងព័ត៌មានខ្ញុំមិនអាចនិយាយអ្វីបានទេតោះតែយើងស្ដាប់ព័ត៌មានបានយើងអាចនិយាយបានហើយដល់ពេល account ខ្ញុំ2 3គេបិទអញ្ចឹងទៅអត់សូវឃើញមានអ្វីទាំងអស់ហ្នឹងហើយអត់សូវឃើញព័ត៌មានមកអញ្ចឹងខ្ញុំអត់ដឹងហ្នឹងហើយយ៉ាអញ្ចឹងហើយបានពួកយើងអំពាវនាវទៀតជួយឲ្យ share ជួយ share មានអ្វីដែលជួយ share ចែកគ្នាអញ្ចឹងណាមានរឿងអ្វីជួយ share បន្តដើម្បីឲ្យព័ត៌មាននឹងដឹងឮគ្រប់ជ្រុងជ្រោយអញ្ចឹងទៅហើយដល់ពេលបងប្អូនអត់ជួយ share អត់ជួយអីអញ្ចឹងដល់អញ្ចឹងទៅគឺធ្វើឲ្យព័ត៌មានយើងនឹងវាអត់សូវដឹងគ្រប់ទីកន្លែងចាតាក់ទងហ្នឹងហើយតាក់ទងយើងឃើញប្រហែលថ្ងៃនេះណាខ្ញុំអត់បាននិយាយតាក់ទងនឹងរឿងគិតកម្មដែលកើតឡើងទៅលើយុវជន4នាក់នោះខ្ញុំអត់សូវចាប់អារម្មណ៍និយាយមកណាព្រោះខ្ញុំដឹងពីការរៀបចំក្នុងការសម្លាប់បំបិតមាត់ណាអញ្ចឹងខ្ញុំមិនសូវបាននិយាយមកណាខ្ញុំឃើញប្រហែលថ្ងៃនេះផ្ទុះខ្លាំងមែនទែនក្មេងត្រឹមអាយុ21ឆ្នាំតែអាចទេដែលគ្មានក្រុមគ្រួសារវាមិនអាចទេណាទោះបីមិនមានម៉ែឪក៏មានមីងពូដែរប៉ុន្តែនេះអត់មានតែម្ដងអញ្ចឹងជាការសម្លាប់បំបិតដានបើកាលណាក្រុមគ្រួសារចេញមកនឹងធ្វើឲ្យគេអាចស្រាវជ្រាវទៅស្គាល់ពីក្រុមគ្រួសារនឹងអញ្ចឹងហើយបានខ្ញុំមិនសូវចាប់អារម្មណ៍និយាយប្រហែលព្រោះខ្ញុំដឹងថាយុវជនទាំង4នាក់នេះមិនមែនជាអក្រិតជនឬក៏ចោរប្លន់ជាអីទេវាជាការរៀបចំក្នុងការសម្លាប់បំបិតមាត់តែប៉ុណ្្នឹងអានេះជាការដឹងរបស់ខ្ញុំណាជាការស្មានការកាត់យល់របស់ខ្ញុំប៉ុន្តែដែលព័ត៌មានខ្ញុំបានមកពីស្រុកខ្មែរណាដែលខ្ញុំបានមកពីមនុស្សដែលបានដឹងរឿងជាច្រើនតាក់ទងនឹងរឿងឃាតកម្មហ្នឹងគាត់ថាគិតមើលទៅមនុស្សតែអាយុ20ឆ្នាំជាងហើយពាក់ដល់សាក់4អាចទេដែលជាមនុស្សសាមញ្ញ24ឆ្នាំទេណា21ឆ្នាំទេហើយពាក់ដល់ឡើងសាក់4តើអាចជាអ្នកធម្មតាអ្នកសាមញ្ញទេវាមិនអាចទេហើយមើលសកម្មភាពបុគ្គលនឹងនៅទីកន្លែងណាដែលបានបង្ហាញថតរូបថតអីហ្នឹងវាមិនមែនជាការកាត់តវាមិនជាប្រទេសការកាត់តអីដាក់ក្បាលដាក់អីហ្នឹងទៅមិនមែនទេវាជារូបពិតគេគឺជាអង្គរៈហើយអង្គរៈហ្នឹងមិនមែនធម្មតាទៀតអង្គរៈអ្នកធំទៀតចូលដល់ផ្ទះហ៊ុនសែនចូលដល់បន្ទាយណាបន្ទាយទួលកសាំងមិនធម្មតាហើយអាយុតែ21ឆ្នាំគេចូលធ្វើការអាយុប្រហែល7-10ឆ្នាំហើយឡើង21ឆ្នាំបានន័យថាចូលមួយឆ្នាំសាក់1ហ្នឹងលេងមិនពេកឥឡូវបើថាគេចូល7-10ឥឡូវគេសាក់4បើចឹងបានន័យថាមួយឆ្នាំឡើងមួយសាក់តែមានទេមានកងទ័ពយុវជនយើងខ្លះដែលនៅតាមបណ្ដាព្រំដែនណានៅតាមការពារតាមព្រំដែនណាអ្នកខ្លះអាយុ60រហូតធ្លាក់ខ្លួនពិការរហូតដល់ឥឡូវរហូតដល់ចាស់រហូតដល់ស្លាប់ទៀតហើយអស់ហើយសាក់3សាក់2អ្នកខ្លះវេទនារហូតដល់ស្លាប់តែយុវជន4នាក់ហ្នឹងតើជាណាគាត់មិនមែនជាចោរប្លន់មិនមែនជាអក្រិតជនហើយមើលអាគេរៀបចំអញតំណែនៃការរៀបចំគម្រោងប្លន់ឲ្យក៏ក្បោះក្បាយច្បាស់លាស់ម៉េះវាជាការរៀបចំជាការសរសេរប៉ុន្តែទន្ទឹមនឹងនឹងដែរខ្ញុំសូមស្ងើចសរសើរណាសូមស្ងើចសរសើរទៅដល់ចំបៃខ្មៅក្នុងនាមថាជាខ្មែរកាន់នៅពុទ្ធសាសនិកជាកាន់នៅពុទ្ធសាសនាជាពុទ្ធសាសនិកគាត់មិនខ្វល់នឹងពាក្យសារដែលគេថាគាត់មិនទេសំខាន់កូនប្រុសបង្កើតរបស់អាដាមអឹមសួស្ដីម៉ែក្មេកកូនអឹមសួស្ដីមែនណាអូអឹមសវណ្ណរិទ្ធណាកូនអឹមសួស្ដីអូអាចដែរវាអាចដែរព្រោះតែកូនអឹមដូចគ្នាហ្នឹងហើយអរគុណច្រើនកូនភាសាធម៌អាចារ្យសួស្ដីបងប្អូនមកក្រោយបានហៅឈ្មោះណាហ្នឹងហើយខ្ញុំក៏សូមកោតសរសើរទៅដល់ចំបៃខ្មៅទោះបីជាសកម្មភាពនេះជាការបង្កើតព្រឹត្តិការណ៍ឬក៏យ៉ាងម៉េចខ្ញុំអត់ខ្វល់ទេតែក្នុងនាមណាជាអ្នកដែលកាន់នៅពុទ្ធសាសនាជាពុទ្ធសាសនិក
មិនចង់ឲ្យជីវិតមួយដែលស្លាប់ទៅព្រលឹងដែរអាណាថាបែលប៉ោគ្មានគោលដៅគ្មានអីទេគាត់ទៅទទួលយកឆ្អឹងដែលអត់មានអាណាគេមកទទួលយកទៅធ្វើបុណ្យទិសមគ្គផលកសលផលបុណ្យឲ្យគាត់កើតជាតិណាកុំឲ្យជីវិតគាត់ជួបរឿងអាក្រក់អញ្ចឹងអានេះជាគុណធម៌មួយរបស់ពុទ្ធសាសនិកដែលជាពុទ្ធសាសនិកដែលកាន់សាសនាព្រះពុទ្ធអញ្ចឹងជាគុណធម៌មួយល្អណាស់អត់មានខុសឆ្គងអីទេទោះបីគាត់ធ្វើនឹងតាមរយៈការបញ្ជាតាមរយៈរូបភាពអីខ្ញុំអត់ចាប់អារម្មណ៍ទេសំខាន់អ្នកដែលស្លាប់ទៅហើយទោះបីសាងបាបកម្មអីក៏ដោយគេតែងអហោសកម្មឲ្យសពបែបយ៉ាងដើម្បីកុំឲ្យព្រលឹងនឹងជាប់ពាក់ពក់ជីវៈជីវិនណាទួរែកយកទៅมันអាចរំដោះនៅអញទុកសោករបស់ខ្លួនបានសូមឲ្យរួចផុតនៅអំពើបាបទាំងឡាយឲ្យតែចាប់ជាតិណានឹងកុំឲ្យជួបរឿងអាស្រូវជួបនឹងការប្រឈមនឹងភាពទុកសោកអញ្ចឹងទៀតវាល្អបំផុតតាមពិតចំបៃខ្មៅនឹងដោយសារគាត់ធ្លាប់ជួបនៅជីវិតគាត់ឆ្លងកាត់នៅភាពអយុត្តិធម៌ជីវិតគាត់ហើយការដែលចំបៃខ្មៅយកធាតុរបស់សវណ្ណរិទ្ធយកទៅធ្វើបន់7ថ្ងៃមានការចូលរួមពីយុវជនជាច្រើនហ្នឹងស្មើនឹងយុវជននិងចំបៃខ្មៅហ្នឹងទាំងអស់ហ្នឹងមិនទទួលស្គាល់ថាសវណ្ណរិទ្ធហ្នឹងមិនមែនជាអក្រិតជនទេមិនមែនជាក្រុមចោរប្លន់ទេគ្រាន់តែថាគាត់មិននិយាយទាំងអស់គាត់ប្រើសមាសភាពគាត់ជាពុទ្ធសាសនិកដែលកាន់សាសនាព្រះពុទ្ធគាត់ធ្វើបុណ្យឧទ្ទិសមគ្គផលឲ្យដួងវិញ្ញាណក្ខន្ធអ្នកដែលស្លាប់ទៅហើយឲ្យត្រូវនឹងប្រពៃណីពុទ្ធប្រពៃណីនៃសាសនារបស់យើងអ្នកស្លាប់ត្រូវតែធ្វើបុណ្យឧទ្ទិសមគ្គផលបញ្ជូនដួងវិញ្ញាណក្ខន្ធហ្នឹងឲ្យបានសពឲ្យរួចផុតទុក្ខកម្មអីទាំងឡាយណាទាំងពួងហ្នឹងវាល្អត្រង់ហ្នឹងប៉ុន្តែបើយើងមើលពីជីវិតពិតហ្នឹងការដែលគាត់មកទទួលយកស្មើនឹងគាត់មិនទទួលស្គាល់ថាយុវជនទាំង4ហ្នឹងជាអក្រិតជនជាចោរខ្លាំងអីទេនឹងខ្ញុំសូមបញ្ជាក់ចឹងទៅវិញហើយអ្នកណាចោទថាគាត់នឹងជាស្អីសម្រាប់ខ្ញុំអត់ដែរទេខ្ញុំមើលមិនឃើញថាគាត់នឹងជាចោរខ្លាំងទេព្រោះជាការរៀបចំទាំងអស់យើងមើលតែរូបភាពដែលគេថតបង្ហោះហ្នឹងទៅ3នាក់គ្មានកភ្លើគ្មានអីជិះខ្លួនហើយសវណ្ណរិទ្ធដែលថាបាញ់តតាំងជាមួយប៉ូលីសហ្នឹងមានឃើញសបកគ្រាប់នៅក្បែរខ្លួនអត់មានទេសំបីតែកំភ្លើងដែលធ្លាក់ហ្នឹងនៅពេលដួលងាប់ហ្នឹងក៏ធ្លាក់កំភ្លើងហ្នឹងធ្លាក់ចុះមកក៏របៀបរៀបចំហ្មងចេញមកអាកំពុងបាញ់ឲ្យធ្លាក់មកដួលងាប់បកាច់ទេវាមិនងាប់ដូចព្រោះងាប់ក៏មានបកាច់តែធ្លាក់អីតិចតួចហើយកំភ្លើងហ្នឹងក៏មានរូបភាពមួយមិនធម្មតាដែរយ៉ាងហើយណាមានដូចថាឲ្យយើងកត់សម្គាល់ដែរប៉ុន្តែយើងមើលទៅគឺឃើញរបៀបចេញមកគឺការរៀបចំក៏ចង់ប្រាប់អញ្ចឹងហ្នឹងហើយខ្ញុំបើកូនអ្នកតូចតាចមិនងាយបានសាក់4ហើយនៅក្បែរហ៊ីងប៊ុនហៀងនិងហ៊ុនសែនឡើយត្រឹមត្រូវសម្ដេចកូនណាសម្ដេចកូនភាសាធម៌បើសិនអ្នកធម្មតាមិនអាចទេវាមិនអាចឡើងដល់ថ្នាក់ហ្នឹងទេវាអាចណាវាអាចលុះត្រាតកូនអ្នកធំមានបុណ្យស័ក្តិហ្នឹងហើយអូខេហ្នឹងហើយថ្ងៃនេះខ្ញុំសូមនិយាយចាស់នៅពេលណាដែលខ្ញុំរកឃើញសម្លេងដែលហ៊ុនសែននិយាយតាក់ទងត្រៀមបង្កើតទីបច្ឆាដើម្បីដុតខ្មោចខ្មែរខ្ញុំនឹងចេញភាសាទៀតនិយាយជាមួយកូនភាសាខ្ញុំក្តៅណាស់ឮសូរសម្លេងអក្រិតជននឹងវាប្រមាថជីវិតខ្មែរវាមើងងាយជីវិតខ្មែរខ្ញុំឈឺចាប់ណាស់ដូច្នេះហើយខ្ញុំចេញភាសាទៀតយកសម្លេងនឹងមកចាក់បដានិយាយបដាហើយអាលុយដែលថាអក្រិតជននឹងវានិយាយថាមានលុយប្រមាណ30លានហើយមួយទៀតអាមាស30តោននោះណាហ៊ុនសែនមាស30តោនដែលថាត្រៀមដើម្បីទប់ស្កាត់កូវីដ-19ណាយកចេញមកនៅណានៅពេលដែលកូវីដផ្ទុះដំបូងត្រៀមមានមាស30តោនឈប់ធ្វើបាបពលរដ្ឋខ្មែរទៅឈប់បង្កើតច្បាប់ជន់កខ្មែរទៅអាច្បាប់កូវីដអនុក្រឹត្យទៅចេញមកថ្មីហ្នឹងគឺជាច្បាប់របស់អាសត្វដេរឆានឯងក្នុងការសម្លាប់ជីវិតខ្មែរប្រមាថជីវិតខ្មែរគៀបកខ្មែរយកលុយហើយលុយដែលមាននៅក្នុងធនាគារដែលថានៅពេលដែលសេដ្ឋកិច្ចពិភពលោកកំពុងស្រុតចុះពួកអាដេរឆានឯងចេញមកអួតសេដ្ឋកិច្ចស្រុកខ្មែរកំពុងឈានឡើងគួរឲ្យកត់សម្គាល់ម៉ែអាដេរឆានអីអាគាត់ជនដល់ចុងក្រោយដល់ពេលចុងក្រោយយួនវាឲ្យនិយាយបង្កើតទីប្រឆាចាំត្រៀមដុតខ្មោចខ្មែរខ្មោចយួនកប់ខ្មោចយួនខ្មោចចិនកប់ពេញដីខ្មោចខ្មែរដុតចោលអាដេរឆាន
ហើយប្រមាថជីវិតជាតិសាសអញអញអត់លើកលែងអដេរឆានឯងទេដុតខ្មោចឲ្យពួកឯងទៅខ្មោចចិនខ្មោចយួនគោះចេញមកអស់យកដុតអញ5ហើយ5ទៀតណាហ៊ុនសែនកុំមកប្រមាថជីវិតពលរដ្ឋខ្មែរនេះបង្កើតទីប្រឆាត្រៀមដុតខ្មោចខ្មែរអាតៃហៅនេះសាហៅយងខ្នងម៉េចធ្វើទុកបុកម្នេញខ្មែរមិនអស់ចិត្តចុំមិនចប់ឯងប្រមាថជីវិតដុតខ្មោចខ្មែរទៀតចង់យកខ្មែរទៅដុតទាំងរស់ហ៎ហើយបង្កើតឲ្យមានមេរោគចូលដើម្បីធ្វើឲ្យខ្មែរឆ្លងនៅកូវីដ 19គាត់នឹងគេចេញមកបញ្ចេញមតិប្រាប់ថាឥឡូវមានកូវីដឆ្លងទៅនេះរួចចាប់គេដាក់គុកឈឺចាប់ខ្ញុំឈឺចាប់មែនតើខ្ញុំសូមសរសើរខ្មែរដែលមិនចេះឈឺខ្ញុំសូមសរសើរខ្ញុំប្រាប់ខ្ញុំសូមសរសើរដែលមិនចេះឈឺចាប់នៅពេលអ ுக ្រិតជនហ៊ុនសែនប្រមាថជីវិតខ្មែរខ្ញុំសូមសរសើរអ្នកឯងដែលចេះឈឺតែសម្រាប់ខ្ញុំឈឺណាស់នៅពេលឃាតករហ៊ានចេញមកប្រមាថជីវិតខ្មែរបង្កើតទីប្រឆាត្រៀមដុតខ្មោចខ្មែរដោយម៉ាដេរឆានដុតក្បាលឯងហ្នឹងណាអាសម្លេងហ្នឹងពេលណាយើងត្រូវការរកឃើញតែពេលណាអត់ត្រូវការលុបចេញមកផ្លែតគាត់ផ្ញើទៅនៅ account មួយណាអត់ឃើញផ្ញើមកផងគាត់ថាគាត់ផ្ញើមកឥឡូវអត់ឃើញបើអត់មានបងប្អូនណាបងនេះកន្លះគាត់ថាគាត់ចុចឡើងគាត់បាត់អានេះនឹងចាក់បាត់អាវីដេអូនឹងចង់ចាំ slide លើក្រោយចាំ slide ហ្នឹងហើយខ្ញុំមានតែសូមអធិស្ឋានអភ័យទោសពីបងប្អូនប្រជាពលរដ្ឋខ្មែរតែខ្មែរនៅភាសាខ្ញុំដែលមុននេះបន្តិចដោយសារការឈឺចាប់ខ្ញុំឈឺចាប់ខ្លាំងពេកនៅពេលដែលគេប្រមាថជីវិតយើងនិយាយប៉ុណ្ណឹងវាមិនធ្ងន់ធ្ងរទេប៉ុន្តែគេប្រមាថជីវិតខ្មែរទៅវាធ្ងន់ធ្ងរទៅវាយងខ្នងសប្តាហ៍ថ្ងៃយួននឹងចិនរស់នៅយ៉ាងមានសក្តីសុខនៅលើទឹកដីកំណើតរបស់យើងតែយុវជនខ្មែរពលរដ្ឋខ្មែរបង្ខំចិត្តចំណាក់ស្រុកទៅធ្វើជាកញ្ចាស់នៅស្រុកគេរស់ទាំងវេទនាមានអ្នកខ្លះត្រូវបាត់បង់ជីវិតនៅលើទឹកដីគេទៀតអានេះហើយនយោបាយក្នុងការសម្លាប់ខ្មែរនយោបាយក្នុងការជន្លៀសខ្មែរឲ្យចេញអស់ពីប្រទេសទុកតែយួនឲ្យនឹងចិននៅក្នុងទឹកដីខ្មែរអ្នកនៅក្នុងស្រុកសពថ្ងៃនេះបើសារយុវជនក៏មានសុខភាពទ្រុឌទ្រោមដែរភាគច្រើនសឹកតែមនុស្សចាស់ហើយមនុស្សចាស់នឹងមានជំងឺទៀតយុទ្ធសាស្ត្រយួនវាចង់បានអញ្ចឹងហើយយុវជនវាបំពុលឲ្យគ្រឿងស្រវឹងគ្រឿងញៀនចែកចាយគ្រប់ច្រកល្ហកអង្គើពីលាអាវ៉ាសែចោរកម្មសម្រាប់ជីវិតខ្មែររាល់ថ្ងៃតាមរយៈគ្រោះថ្នាក់ចរាចរណ៍តើវាមានដែរគិតគូរដល់រឿងហ្នឹងហើយវាអត់ទេខួរក្បាលវាមានតែម្យ៉ាងទេណាខួរក្បាលអក្រិតជនហ៊ុនសែនហ្នឹងបង្កើតទីប្រឆាដើម្បីដុតខ្មោចខ្មែរវាហ៊ានថាបង្កើតទីប្រឆាដុតខ្មោចយួនខ្មោចចិនដែលកំពុងកំនៅដីខ្មែរវាហ៊ាននិយាយហីវាហ៊ាននិយាយទេប៉ុន្តែវាហ៊ានប្រើភាសាបង្កើតទីប្រឆាដុតខ្មោចខ្មែរឬមកអាតៃហោងផ្លៅម៉ៃក៏ខ្មៅម៉ៃឬមកអាឈាមខាប់ហើយប្រមាថចិត្តជីវិតខ្មែរដល់ដំណាក់កាលហ្នឹងបំផិតបំភ័យពីមុនរាំងមិនឲ្យគេពាក់ម៉ាស់ទេស្រុកខ្មែរគ្មានកូវីដ 19ឥឡូវឯងចេញមកនិយាយបំភ័យគាត់តែឆ្លងពី3នាក់ឆ្លងត្រឹម 1000 នាក់ជាងឯងបំភ័យណាអាឡម៉ង់នេះឆ្លងរាប់លានស្លាប់រាប់ម៉ឺនគេដែរចេញមកបំភ័យពលរដ្ឋគេចឹងហ៎សួរអដេរឆានឯងចឹងដែរឃើញមេដឹកនាំនៃប្រទេសណាមួយចេញមកបំភ័យពលរដ្ឋខ្លួនឯងបង្កើតទីប្រឆាដុតខ្មោចជាតិសាសន៍គេហ៎ឬមកថោកទៀតអូខេប៉ុណ្ណាហ្នឹងចាំរើសម្លេងហ្នឹងឃើញចេញភាសាទៀតហើយកុំខ្វល់នឹងសម្ដីពួកអដេរឆានពួកមីដេរឆានមកវានិយាយព្រោះវាគ្មានគោលដៅច្បាស់លាស់គោលដៅយើងគឺមានតែមួយតម្រង់ទៅអាអគុតជនហ៊ុនសែនមិនអ្នកណាផ្សេងនេះមិនអាតង់សារដាមិនមែនអាបលាំងកាសម៉ែនណាតមិនមែននាងស្រី
tay hông bị cái si nó cái mẹ này cô đau giờ cô hôn san con khoa mua nạp xanh con cha bà rong bà mai mai khoa lên tập ngay mai chui chăn nó thành cả trên con tay lên đừng ao vì bằng play carpet box bay lên từ rồi chiên cô ra khai lúc nó cho bạn miền tập cô là ngon mua chụp luôn tay buôn ca nó bỏ tên năng tê không có chơi chăm mình tên nào tôi khơi trắng mới cô rót kia cứ ngợp lang to bà chẳng được sao được phải khai được khơi được ca nó tê phun miến lắm á bà chẳng hay bị tọ sờ bị phải khai cô việt than đừng chiên ở đâu bị tê khai cô bị phun lúc cái bằng bắt cho được chôn nó để đăng ngon bị tê tầm bay bà đánh ca thôi bà bị chia cô rót luôn anh sầm lắc chỉ vật cô rót luôn anh à trời mai đi mẹ đấy đi kiếm đi bà cha được khơi khai đôi mà tay hậu hãy quát mày mày ở lại nhưng mà đó đó hãy cùng vô tao cọp để mà tay hông hãy chỉ muốn tao đó khơi sầm lên nó nằm xa tiết đó thì chi riêng rồi tiết và ta chúng muốn xây ha nè ở hoa nó chúng muốn xây ha cái đây ta về anh tra caro rồi khơi khơi nhà rồi khơi nha chăm nói chăm về rồi khơi mà xa tiết ok con mai trong một chọc trong nó cho nát chăm mưa mai khơi rồi khơi mà xa tiết cha Bin Laden to say I tram trâu sao nó chăm chê say bãi vô lo mượn vô lên say ắt vô trong chê ắt bả rùa hết chê ở trâu trong chê to say trâu mà vì bả rùa hình tích sập vô hình tích à chê ắt trâu chẳng ngại ngờ sập ắt vô thế đang ngày bóng ôn chăm mà chụp kia về crowd tiết là được chiều màu ấy đang ngày phải rồi video sao ok chẳng ở cùng trai bóng ôn hay sừng khởi dương nữa mình phải tiết một về đặc trong rồi video nó khơi nè ở cùng trai bóng ôn và mình xong đây nè đây mình xong rung xong mà chia sẻ với tôi xong bóng ôn mình cặp trongประหยัด maintain xong cùng mình cặp promote trong chụp chung kia dương mìnhត្រូវប្រមាថទេចំពោះជំងឺ COVID-19 នេះដែលវាកំពុងឆ្លងរាលដាលពិភពលោកនេះហើយបើបងប្អូនមិនប្រយ័ត្នទេបងប្អូននឹងត្រូវហ៊ុនសែនយកទៅដុតណាព្រោះឥឡូវវាបង្កើតទីប្រឆាទៀមដល់បងប្អូនហើយវាមិនធ្វើការទប់ស្កាត់កុំឲ្យឆ្លងរាលដាលទេវាបែរជាបង្កើតឲ្យមានវិធីបុណ្យចូលឆ្នាំពិធីជួបជុំធម្មតាប៉ុន្តែវាត្រៀមទីប្រឆាដុតបងប្អូនអញ្ចឹងសូមបងប្អូនប្រុងប្រយ័ត្នឲ្យមែនទែនណាបងប្អូនខ្ញុំក៏សូមដាក់ផ្ញើបងប្អូនប៉ុណ្្នឹងទេការប្រមាថនឹងនាំនូវភាពវិនាសដល់បងប្អូនព្រោះហ៊ុនសែនវាកំពុងប្រមាថជីវិតបងប្អូនណាវាប្រមាថវាបង្កើតទីដើម្បីដុតបងប្អូននឹងសូមបងប្អូនត្រូវកុំភ្លេចយល់សោះចាអរគុណច្រើនចឹងបងប្អូនសូមជម្រាបលាជូនពរបងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសខ្មែរក្នុងស្រុកសូមមានសុខភាពល្អទាំងអស់គ្នាra mưa mình vô xa là ngung cái lại ọt vô cái xe à sao sao vô lo bật tạ năng vô hay plug cái xe sao phoi này à sao phô chừng lo sao plug ta xe ao bị trơn tí mau chê ai ọt thì chắc men món à này mưa vô năng mình là mình vô sao lo ấy vô lo bật tạ năng bạn hay là vô ok hay là ngôn đó này lo chừng ngô là ngô chừng ngô nó chừng sẽ kia nó ngày là ngôn khó thiệt này ok
ទៅរៀនសរសេរអក្សរសិនបិញឡាដល់ទៅអានឲ្យត្រឹមត្រូវសរសេរត្រឹមត្រូវរៀនសរសេរខ្មែរច្បាស់កុំឲ្យយួនវាបោកបានហ្នឹងហើយសម្រាប់ដីខ្មែរហ្នឹងហើយពួកខ្ញុំចេញមកសន្ទុះហើយតែដោយសារម៉ែក្មេងក៏រស់សម្លេងវាយបហាតបហ៊ុនសែននេះអត់ឃើញក៏ចាំលេខបន្លាយម្ដងទៀតឥឡូវខ្ញុំឡាយនេះតែខ្ញុំចេញឡាយមួយសារទៀតនៅពេលដែលខ្ញុំសម្លេងនឹងឃើញពួកខ្ញុំក្តៅក្រហាយខ្ញុំឈឺចាប់ហ្នឹងខ្ញុំឮសម្លេងវាប្រមាថជីវិតខ្មែរក្នុងនាមវាជាមេដឹកនាំខ្ញុំឈឺចាប់ហ្នឹងបើខ្ញុំរកសម្លេងនឹងឃើញឯងចាប់នេះចាំបដមឆៃនេះសម្រាប់ការឃើញហើយទុកជាមិនធម្មតាទុកជាច្បុកច្បល់ខ្លាំងណាស់នៅពេលនេះមានការឆ្លងនៅក្នុងក្របខ័ណ្ឌនគរបាលមន្ត្រីរាជការរហូតដល់សិល្បករសិល្បករនេះផងដែរយើងទៅដល់ទៅមិនទាន់ទាំងយកសម្ដេចតេជោហ៊ុនសែនប្រកាសថាកន្លែងគេមិនពេញសំកាត់តិចសុំតិចនេះទៅហៅសម្ដេចតេជោអានេះកន្លែងធ្វើកាតាឡេសាអានេះកន្លែងធ្វើកាតាឡេសាចាំមើលណាញ៉ៃញ៉ៃកាតាឡេសាដូចណាអាចទៅញ៉ៃញ៉ៃមែនតើអ្នកប្រើភាសាសម្រាប់អត់មានសាំស្ក្រឹតបាលីសាំស្ក្រឹតដូចណាឡប់ហ្នឹងហើយអត់មានអ្នកចេញទេតែឥឡូវរកកើតស្អីមិនដឹងជួយចុចជួយ share ផងពុកម៉ែបងប្អូននេះភូមិខ្លួន4ដណ្ដប់ថ្ងៃអត់មានអ្នកញ៉ៃបោកវិញជួយខាងសេខាងសពើលូនហ្មងចោជួយសេតផងខាងសពើលូនយើងមានករណីខាងពលករចេញពីថៃហ្មងគាត់ធ្វើតាលិស័កគ្រប់14ថ្ងៃហើយតែលើថ្ងៃគាត់មិនឲ្យចេញណាមួយគាត់អត់មានលុយមានកាក់ទៅហូបចុកផងអានេះមិនធ្វើយកនេះទៅដើម្បីធ្វើកាតាឡេសាដើម្បីកុំឲ្យឆ្លងឬការពីអានេះយកទៅប្រមូលមនុស្សទៅដើម្បីឲ្យឆ្លងគ្នានេះប្រមូលទៅដើម្បីឆ្លងនេះឃើញញ៉ៃមិនពេកហ្នឹងវល់បើឃើញអត់ខ្ញុំសៀអត់បានខ្ញុំបានតែមើលសៀអត់បាននេះគ្នាវាយកពលករដែលជាមួយមានគឺគាត់យើងឃើញគាត់យើងស្ដាប់បានតែសាក់តែវាអត់មានជួយគ្រប់គ្រងក្រុមគ្រួសាររបស់គេទេនៅពេលដែលយកទៅធ្វើចាត់តាលិស័ក14ថ្ងៃហ្នឹងតើអ្នកណាគេដែលគុតគងក្រុមគ្រួសារវាមានប្រើវិធីសាស្ត្រថាបើគេចូលក្នុងហ្នឹង